ម្ដាយឪពុកស្រឡាញ់កូនដោយព្រំវិហារធម៌ប៉ុន្តែច្រើនតែខ្វះការអប់រំឥឡូវដូចជាសពថ្ងៃអញ្ចឹងណាម្ដាយឪពុកស្រឡាញ់កូនណាឲ្យកូនបានមានម៉ូតូថ្មីថ្មីជិះប៉ុន្តែអាយុកូនត្រឹមតែ11 12ឆ្នាំអីហ្នឹងគឺថានាំគ្នាទិញម៉ូតូឲ្យកូនជិះខ្លាចតែកូនហ្នឹងអត់ល្អអត់លយអត់សង្ហាអីចឹងទៅមិនមានឡានមិនមានម៉ូតូមិនមានអីជិះទេប៉ុន្តែតការស្រឡាញ់យើងនេះវាស្ថិតនៅអីស្ថិតក្នុងក្របខ័ណ្ឌព្រហ្មវិហារធម៌មែនប៉ុន្តែយើងកំពុងតែដើរប្រសាអំពីក្របខ័ណ្ឌអប់រំព្រោះយានជំនិះអស់ហ្នឹងគេកំណត់អាយុក្នុងមាត្រាច្បាប់ចាប់ពីអាយុប៉ុណ្ណាដែលអាចប្រើប្រាស់អាចបើកបរបានដោយខ្លួនឯងអីចឹងទៅហើយដល់តែយើងស្រឡាញ់កូនពេកពី3ដល់10ឆ្នាំហ្នឹងយើងបកគលឲ្យបើទៅឲ្យបើហ្នឹងលឿនជាងម្ចាស់មនុស្សដែលធំធំហើយដល់អញ្ចឹងទៅយើងផ្ដល់ភាពកក់ក្ដៅបែបព្រហ្មវិហារធម៌ដល់កូនប៉ុន្តែយើងមិនបានផ្ដល់ភាពអប់រំឲ្យដល់កូនទេអាយុ2 3ឆ្នាំមិនទាន់ទាំងដឹងអាក្រក់ល្អសខ្មៅយ៉ាងម៉េចផងបកគលទូរស័ព្ទទំនើបទំនើបឲ្យទៅឲ្យដល់តែក្មេងអត់បានពិចារណាទៅលេងផ្លូវខុសក្នុងប្រព័ន្ធទូរស័ព្ទអីហ្នឹងទៅវាទៅជារឿងថាស្ដាយក្រោយជាខាងក្រោយទៅកូនមិនធ្វើអីទេលេងតែទូរស័ព្ទមិនធ្វើអីទេមើលតែទូរស័ព្ទហើយមិនដឹងជាតំណាក់តំណងក្នុងនឹងផ្ដេសផ្ដាស់យ៉ាងម៉េចឬក៏ត្រឹមត្រូវយ៉ាងម៉េចក៏អត់ដឹងដល់តែអត់ដឹងអញ្ចឹងទៅស្មើនឹងយើងជាមេដាបៃតាហ្នឹងទៅថាឲ្យនៅព្រំវិហារធម៌ដល់កូននោះតែកំពុងតែឲ្យនៅភាពល្ងឹតល្ងងដល់កូនដែរដោយសារតែការស្រឡាញ់របស់យើងនេះវាស្រឡាញ់ខុសបានន័យថាมันបានពង្រៀនឲ្យត្រឹមត្រូវមិនមែនថាមិនឲ្យប្រើរបស់ទាំងអស់ហ្នឹងទេទាហរណ៍ថាម៉ូតូយានជំនិះអីហ្នឹងឲ្យជិះតើតែឲ្យអ្នកដែលគេគ្រប់អាយុបើកជូនទៅបើតែចង់ជូនកូនទៅសាលាក៏ជូនទៅបើកដប់ជូនទៅទៅទទួលយកមកវិញមកបើមិនទាន់ទេមិនទាន់គ្រប់អាយុត្រឹមត្រូវទេសាលាចិត្តល្មមល្មមក៏មានកង់មានអីឲ្យជិះចឹងទៅស្រុកគេទំនើបទំនើបនោះគេជិះកើតតែយើងនឹងមិនទាន់ទំនើបរហូតដល់ថាជិះកង់មិនកើតអីណាអានឹងគឺថាយើងអនុញ្ញាតឬក៏ធ្វើឲ្យត្រឹមត្រូវតាមក្របខ័ណ្ឌច្បាប់ទម្លាប់ទៅហើយចំណែកទូរស័ព្ទវិញបើកាលណាក្មេងនឹងវានៅក្មេងពេកមិនទាន់ចេះគ្រប់គ្រងការមើលមិនទាន់ដឹងនៅរឿងល្អអាក្រក់អីត្រឹមត្រូវទេគឺថាយើងឲ្យមើលក្នុងក្របខ័ណ្ឌដែលជារបស់របស់អាណាព្យាបាលកុំឲ្យក្នុងក្របខ័ណ្ឌដែលថាទិញឲ្យដាច់កូននឹងចង់យកទៅធ្វើអីប្រើអីក៏យើងមិនបានដឹងនោះក៏មិនកើតដែរដែលយើងមានរបស់យើងបើកូនចង់បានលេងយើងកំណត់ពេលវេលាទៅតែកូននេះលេងអានេះប៉ុណ្ណេះទៅដល់ម៉ោងគឺម៉ែឪយកទុកដាក់វិញមកតែបើសិនជាដល់ម៉ោងទៀតអីទៀតយើងគ្រប់គ្រងបានយើងដឹងថាកូនយើងលេងអានេះមើលអានេះដោយសារតែវិជារបស់យើងហើយយើងបានពិនិត្យបានពិច័យបានតាមដានប៉ុន្តែដល់ឲ្យតែដាច់ហើយគឺថាដាច់ហើយមិនដឹងតែធ្វើអីមិនដឹងតែយកទៅធ្វើអីទេហើយក្នុងនោះវាមិនមានតែរឿងល្អអីរឿងអាក្រក់នោះមានច្រើនជាជាងរឿងល្អទៅទៀតហើយដល់ពេលអញ្ចឹងហើយក្មេងជួនកាលមួយឆ្នាំអីខ្ជិលម៉ែឪឥឡូវខ្ជិលមើលកូនពីដើមម៉ែឪកូន8 9នាក់7នាក់10នាក់អីគឺថាមើលមិនពិបាកអីទេប៉ុន្តែឥឡូវជួនកាលកូនតែមួយហ្នឹងគឺថាខ្ជិលមើលផងដល់ខ្ជិលមើលហើយមិនដឹងធ្វើម៉េចហុចតែទូរស័ព្ទហ្នឹងឲ្យទៅហើយទៅហុចឲ្យទូរស័ព្ទហ្នឹងទៅកូនអត់ចេះនិយាយហើយបាននាំគ្នារត់ទៅរត់ទៅរកពេទ្យផងរត់ទៅរកគ្រូអាគមនាយអាយផងតែធ្វើម៉េចឲ្យតែកូននឹងចេះនិយាយទៅថ្វាយអង្គមតិតតូនត្នេះបន្តិចទៅដោះបន្តិចសុំឲ្យកូនចេះនិយាយទៅតាមពិតអត់ដែលកូនចេះនិយាយតែពឹកក្មេងនិយាយទេគ្រាន់តែថាយើងជាម្ដាយឪពុកក៏អត់មានការតំណាក់តំណងជាមួយកូនហើយឲ្យកូនរាល់ថ្ងៃមួយថ្ងៃសឹមតែ10ម៉ោងហើយទៅតំណាក់តំណងជាមួយទៅទូរស័ព្ទអញ្ចឹងទូរស័ព្ទក្នុងនោះវានិយាយថាម៉េចកូនយើងវាចេះតែភាសាក្នុងនោះវាមានបានតំណាក់តំណងរឿងម៉ែរឿងពុកទេណាហើយដល់តែក្មេងទម្លាប់មិននិយាយជាមួយមនុស្សហើយវាខ្ជិលកើតរោគមួយយ៉ាងគឺថាខ្ជិលនិយាយទេមកដល់អញ្ចឹងមកយើងសួរវាច្រើនវានិយាយតែភាសាប្រព្រឹត្តប្រព្រោះដូចក្នុងទូរស័ព្ទអីបន្តិចបន្តិចអញ្ចឹងទៅយើងចាប់ផ្ដើមភ័យ ភាសាពេទ្យទៅថា autism ឬក៏ថាអីចឹងទៅបើខ្មែរថាក្មេងនឹងវាធ្ងន់ប្រនិយាយប៉ុន្តែដើមហេតុមកពីអីមកពីម្ដាយឪពុកមាននៅព្រំវិហារធម៌ស្រឡាញ់កូនប៉ុន្តែខ្វះនៅការអប់រំខ្វះភាពជាអ្នកអប់រំព្រោះម្ដាយឪពុកមិនមែនត្រឹមតែមានឈ្មោះថាជាព្រះរហន្តឬមានឈ្មោះថាជាព្រះព្រំសម្រាប់កូនទេម្ដាយឪពុកមានឈ្មោះមួយទៀតថាពុព្វាចារគឺជាអាចារ្យខាងដើមរបស់កូនជាអ្នកពង្រៀនជាគ្រូដំបូងដែលត្រូវបង្រៀនកូនប្រុសស្រីហើយក្នុងចំណោមគ្រូនេះមិនមែនយើងបង្រៀនតែឲ្យកូននឹងធំធាត់តែម្យ៉ាងទេឥឡូវយើងសាកមើលថាបើក្មេងនឹងនៅជាមួយយើងហើយឃើញយើងដាក់ដាក់សទូចដាក់បកៃតាំងតែពីគ្នានៅក្មេងៗគឺថាក្មេងនឹងធំឡើងចេះតែប៉ុណ្្នឹងណាដាក់ដាក់សទូចដាក់បកៃតាមម៉ែឪហ្នឹងទៅអបើថាម៉ែឪនឹងទម្លាប់ហូបចុកគ្រឿងសវឹងនាយអាយបង្ហាញមុខកូនវាស់ទឹកល្ងាចអីហ្នឹងថាកូននឹង3 9 10មិនទាន់នេះគឺថាធ្វើអញ្ចឹងតាមអបើថាម៉ែឪនឹងទម្លាប់ខ្ជិលហ្នឹងគឺថាកូនហ្នឹងក៏ខ្ជិលតាមអញ្ចឹងតែហ្មងម៉ែឪទម្លាប់ហូបចុកហើយយកចានទៅត្រាំទុកមួយយប់អីអត់លាងអីកូនធំឡើងគឺរបៀបហ្នឹងតែបើយើងទម្លាប់ស្អាតភ្ញាក់ពីសម្រានមកបាត់មុងបាត់ពួយសម្អាតកន្លែងសម្រាននឹងហើយផ្ទះសំបែងងើបមកបោសច្រាស់អីគឺថាកូនវាធំឡើងក្នុងបរិបទបែបហ្នឹងដូចគ្នាអញ្ចឹងម៉ែឪនេះជាគ្រូធំជាងគ្រូអ្វីផ្សេងផ្សេងទាំងអស់ព្រោះពង្រៀនកូនប្រុសស្រីតាំងតែពីក្មេងនៅតូចដោយតែកូនយើងគាត់តែកើតភ្លាមមកជាតឹងក្តីបន្តិចបន្តួចមិនយើងពង្រៀនឲ្យចេះថ្វាយបង្គំពង្រៀនឲ្យចេះជម្រាបសួរចាស់ទុកដទាចាបកអូទេយកមិនគឺថាក្មេងហ្នឹងថោកឡើងតាមរបៀបកន្លងណាប៉ុន្តែបើសិនជាយើងទេគឺថាកូនទុកទៅបែបហ្នឹងដែរអញ្ចឹងបើថាយើងមិនត្រូវស្រឡាញ់កូនដោយងឹតងងល់រហូតដល់ភ្លេចធ្វើទួនាទីជាពង្រៀនទេហើយពេលតែយើងមិនបានពង្រៀនពឹងតែគ្រូទៅសាលាពង្រៀនមិនដូចអ្វីតែតើចេញពីម៉ែអីទៅទៀតទេទន្ទឹមនឹងសោតបើកាលណាយើងភ្លេចស្មារតីក្នុងការពង្រៀនកូនដោយយកចិត្តទុកដាក់បែបនេះកូនរបស់យើងរស់ក្នុងសង្គមផ្សេងតែក្រៅពីយើងហើយយើងកុំស្រែកថាហេតុអីបានកូនអស់យ៉ាប់យ៉ាប់ឡែហេតុអ្វីក៏បានកូនចិត្តកូនព្រោះចិត្តមកពីយើងមិនព្រមចិត្តមិនព្រមចិត្តកូនឲ្យព្រមតាមលំនាំដែលយើងចង់បានស្គាល់ទេកូនដែលមិនចូលចិត្តមកពីយើងមិនចិត្តបើន័យថាមិនអត់វត្ថុកូនឲ្យតាមកំដកដែលយើងចង់បានយើងទៅជាឯងធំឡើងរបៀបម៉េចទេទីណាហូបពីណារស់នៅបែបម៉េចទួលទៀនបែបម៉េចចង់ដេកអង្គប៉ុណ្ណាចង់ខ្ជិលបែបម៉េចក៏សាច់តែកូនដាក់តែអំពើចិត្តកូនចឹងទៅចង់បានអីទីអីវាចេះក្បាលគ្រប់សពបែបយ៉ាងកូនយើងចិត្តយើងឯណាព្រោះយើងបង្រៀនកូនឲ្យកូនបានដូចតែវាចង់បានអញ្ចឹងមិនថាវាយើងចង់បានកូនដូចចិត្តយើងតើតែព្យាយាមអប់រំកូនតាមពន្លកដែលចង់បានបើចង់ឲ្យកូនបានជាមនុស្សកំជិលយើងជំរឿសទៅទៅបើបានចង់ឲ្យកូនជាអ្នកលេងយើងតាមចិត្តទៅចង់ក៏បានចង់ជេរអ្នកណាក៏បានម៉ែឪខ្លះគាត់ឆាប់ដឹងខ្លួនថាកូនគាត់ដើរផ្លូវខុសកូនគាត់ចេះនិយាយតិចតិចតែកូនគាត់ចេះជេរជួនកាលកូនខ្លះកើតមកចេះជេរម៉ែឪខ្លួនឯងក៏មានដែរដល់តែចេះជេរយើងដឹងថារឿងនឹងខុសយើងឆាប់ទៅអប់រំកូននឹងណែនាំចេះមួយចេះពីរទៅកូននឹងឈប់ប៉ុន្តែអ្នកខ្លះបានឃើញកូនខ្លួនឯងចេះជេរអង្គុយសើចហើយក្មេងឃើញថាអូអញធ្វើអញ្ចឹងម៉ែឪឯងសប្បាយចិត្តកើតអាចិត្តបែបហ្នឹងទំនើបបែបហ្នឹងចឹងឃើញក្មេងៗខ្លះអាយុ5 6 7ឆ្នាំជេរផ្អែមបើមានណាជេរផ្អែមហ្នឹងមិនមែនថាជេរទៅយើងផ្អែមក្នុងមាត់ទេណាបកែជេរណាដល់តែយើងហេតុការបកែជេរកាលមកពីក្មេងនឹងនៅតូចតូចម៉ែឪឃើញកូននឹងចេះជេរសើចសប្បាយអត់អប់រំថាកូនអានឹងពាក្យអញ្ចឹងអញ្ចឹងអត់តែគ្នាធំឡើងអារស់នៅបែបហ្នឹងក៏ជាប់អញ្ចឹងមកហ្នឹងហើយហើយបើសិនជាឆាប់ដាស់តឿនភ្លាមមករំពេចមកគឺថាយើងដឹងថាកូនយើងអាចនឹងទៅផ្លូវនេះឬផ្លូវនោះដូចក្មេងៗប្រប៉ិនប្រប៉ិននឹងអីស្អីយើងបដោយបែបណាគឺកូនធំឡើងបែបហ្នឹងតែបើយើងអប់រំទៅយើងចង់បានកូនយើងជាកូនស្រីដែលមានរបៀបរៀបរយយើងរើសតាំងពីខោអាវឡើយយើងទៅនឹកថាខោអាវនេះសម្រាប់កូនយើងស្លៀកពាក់សមរម្យដល់អញ្ចឹងគ្នាជាប់អាការស្លៀកពាក់នឹងពីតូចរបៀបរៀបរយយ៉ាងម៉េចគឺថាធំឡើងធំក្នុង វិន័យក្រិតក្រមរបៀបរៀបរយហ្នឹងឯងប៉ុន្តែបើយើងមិនរៀបចំទេគឺថាកូននឹងធំឡើងជួនកាលពាក់កៅអៅ3ថ្ងៃមិនទាន់បោកក៏មានដែរធំឡើងក្នុងភាពខ្ជិលច្រអូសក្នុងភាពមិនរៀបរយរឿងហ្នឹងគឺថាម្ដាយឪពុកហ្នឹងក៏បីដើរតួនាទីឲ្យសំខាន់លើសពីស្រឡាញ់កូនលើសពីព្រំវិហារធម៌កូនគឺសូមចូលរួមចំណែកលៃយ៉ាងម៉េចដើរទីជាគ្រូបង្រៀនរបស់កូនផងជាអ្នកអប់រំចំពោះកូនផងព្រោះពេលចុងក្រោយអ្នកកើតទុក្ខឬអ្នកសប្បាយគឺយើងជាម្ដាយឪពុកនឹងឯងបើកូនយើងដើរផ្លូវខុសហើយអ្នកកើតទុក្ខគឺយើងឯងប៉ុន្តែបើកូនយើងដើរផ្លូវត្រូវហើយអ្នកដែលសប្បាយរីករាយក៏ជាយើងនឹងដែរប៉ុន្តែការរស់នៅក្នុងភាពសប្បាយរីករាយហាក់បីដូចជាលឿនណាស់ថ្ងៃនឹងមានបុណ្យមានកុសលជួបជុំមនុស្សម្នាអញ្ចឹងយ៉ាងច្រើនស្អែកអស់ហើយបាត់អស់ប៉ុន្តែបើជាសក្តីទុកវិញណាត្រឹមតែ1ម៉ោងហ្នឹងក៏យូរណាស់ដែរចុះបើយើងរស់នៅជាមួយកូនយើង30 40ឆ្នាំ50ឆ្នាំហើយកូនយើងបានសេចក្តីល្អតែ3 4 5ឆ្នាំឬក៏10ឆ្នាំពេលដែលឃ្លាននៅមិនទាន់ធំពេញវ័យដល់តែពេញវ័យក្នុងរយៈការរស់នៅជាមួយយើង30ឆ្នាំបន្តទៅមុខទៀតគឺថាដើរបង្កតែបញ្ហាដើរបង្កតែរឿងរ៉ាវបន្តិចឮតែបុកគ្នាឯនេះបន្តិចឮតែប្រហោះម៉ូតូឯនោះបន្តិចឮតែវាយគ្នាឯនេះបន្តិចឮថាដប់អ្នកនេះដប់អ្នកនោះជួបអញ្ចេះបង្ករឿងយ៉ាងនេះយ៉ាងនោះតើអ្នកណាដែលជាអ្នកទទួលសម្ពាធទទួលភារៈនឹងគឺតែម៉ែឪនឹងឯងទទួលដោះស្រាយមើលការខុសត្រូវក្នុងពេលវេលាហើយ20ឆ្នាំដែលរស់នៅរបៀបហ្នឹងមានតែសប្បាយចិត្តអីមានតែទឹកភ្នែកដល់ទៅពេលហើយអាំងទៅវងសួងបលោះនេះបលោះនោះទៅនេះទៅនោះដំបូកខ្លះរូបសំណាក់ខ្លះបដិមាខ្លះថាសុំឲ្យកូនវាយ៉ាងនេះសុំឲ្យកូនយ៉ាងនោះតែការសុំបែបនោះមិនប្រកាសថាបានទេតែបើចង់បានយើងពង្រៀនពីក្មេងពីតូចឲ្យហើយទៅគឺថាវាបានមកយើងចង់ហើយដោយឫស្សីចឹងណាលោកបើយើងឲ្យវាទៅដុះតាមដំណើរវាទៅអើយកងែងកងងខ្លះវាវាចខ្លះវាអីខ្លះប៉ុន្តែបើយើងពុតតម្រង់វាពីតពាំងនៅឡើយចឹងទៅត្រង់ត្រង់ទៅដោយពីបំណងយើងចង់បានយើងមើលឫស្សីរលាកតែតែបដោយឲ្យដុះហើយគឺថាតងែងកងងតាមទៅខ្យល់តាមតែបរិយាកាសតាមតែសង្គមតាមតែរដូវអីចឹងទៅប៉ុន្តែថាបើយើងមើលថែវាពុតវាតម្រង់វាបើចំណាយពេលបន្តិចមែនទេពេលដែលវាបានផលគឺបានដូចអ្វីដែលយើងចង់បានដូចអ្វីដែលយើងរំពឹងទុកយ៉ាងណាកូនចៅប្រុសស្រីក៏ដូចគ្នាបើយើងប្រើការពិនិត្យពិច័យមើលថែយកចិត្តទុកដាក់បង្រៀនតាំងពីនៅក្មេងៗទៅនឹងធំឡើងបាននៅអ្វីដូចដែលយើងចង់បានមិនដែលបើយើងទុកចោលទេតាមតែដំណើរទេឲ្យទៅសាលាទុកថាបានឲ្យទៅរៀនណាយើងមិនបាច់ខ្វល់អំពល់តាមដានមើលថែពីក្រោយអីទេគឺថាអាហ្នឹងបើបានទៅផ្លូវត្រូវទៅក៏ល្អទៅតែបើបានទៅផ្លូវខុសហើយក៏មេងសោកសៅក្នុងកាលជាកាលក្រោយទៅអាហ្នឹងជាទូនាទីផលពុកម្ដាយហើយកូនចៅប្រុសស្រីក៏ដូចគ្នាដែរដូចខ្ញុំកណ្ដាលខ្ញុំពលប្រគេនកណ្ដើមអញ្ចឹងថាច្រើនតែស្រឡាញ់ឪពុកម្ដាយខុសតែគាត់ថាស្រឡាញ់គាត់ហើយយកចិត្តទុកដាក់គាត់ហើយពេលដែលគាត់នៅមានអាយុជីវិតមើលថែទំនុកបំរុងគាត់ទៅកុំគាត់ចង់បរិភោគឧទាហរណ៍តែគាត់ចង់បរិភោគអាហារឆ្ងាញ់មួយមុខណាអញ្ចឹងចេះតែថារវល់នេះរវល់រស់ឬក៏នៅឆ្ងាយអីមិនបានទំនុកបំរុងគាត់ស្រាប់តែពេលគាត់ដាច់ខ្យល់ប៉ាត់ទៅបាននឹកឃើញថាអូម៉ែអញកាលនៅរស់ពុកអញកាលនៅរស់គាត់ធ្លាប់តែចង់មហូបនេះមហូបនោះបានទៅម្នេះម្នាធ្វើឲ្យទៅអុជធូបខ្សែទេតែនេះមហូបម៉ែចង់បានហ្នឹងតែកូនយកមកហើយគាត់មិនបាននៅទទួលវត្ថុអស់ហ្នឹងទេទេទៅបាត់មិនទាំងដឹងទៅទៀតផងនោះអញ្ចឹងហើយតែជុលឲ្យស្រឡាញ់ហើយគឺបង្ហាញឲ្យដឹងពីឥឡូវ បើគ្រាន់តែសម័យហ្នឹងប៉ុណ្ណឹងទៅហើយនោះទៅរំពឹងអីទៅមុខទៀតខ្មែរណាតាំងនៅដោយព្រហ្មវិហារធម៌ដោយសិលធម៌ដោយកតញ្ញូកតវេទិតាធម៌នេះមនុស្សតាំងនៅបានប៉ុន្តែបើមនុស្សចាប់ផ្ដើមបំបត្តិគុណបំភ្លេចគុណកាន់យកទោសជាធំអាហ្នឹងគឺថាសង្គមមនុស្សនេះកំពុងតែដើរទៅលើផ្លូវបំផ្លាញខ្លួនឯងហើយមនុស្សចូលចិត្តលើកយកទោសមកជាអធិបតីហើយលះបង់នៅគុណអ្នកដែលមានឧបការៈគុណចោល ជំនឿប្រកាសណាមចាស់ព្រំពីម្សិលមិញវាមុននៅណាទេ អើបងណាព្រំបើអត់ទេព្រំមានចាក់លោកកាបងអាចារ្យនេះបង តត កុំឲ្យយូរ ត3ម៉ាត់លើព្រំរួចលើ បង សាធុកអនុមោទនាត្រង់ស្ដាប់ស្ដាប់នៅពធពិសេសទេសនាគ្រប់អង្គគ្រប់គ្នាអនុមោទនាដោយព្រះជានៃមហាកុសលផលដ៏វិសេសវិសាលដែលកើតឡើងពីបុណ្យពិធីបូជាប្រសពព្រះសទ្ធម្មចារីទិធីអតីតព្រះបលគុណខេត្តនិងជាអតីតព្រះនាយកវិទ្យាល័យខេមរៈរង្សីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនខេត្តកំពង់ឆ្នាំងសូមប្រជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ត្រេកអរអនុមោទនានៅមហាកុសលគ្រប់អង្គគ្រប់គ្នាអនុមោទនាអនុមោទនាត្រង់ស្ដាប់ស្ដាប់នៅពធវិសេសទេសនាទាំងអស់គ្នាអនុមោទនាលោកដែលភ្លេងនេះលេខបទសាធុការដើម្បីឲ្យដំយិនសវេនថ្វាយនៅប្រតិក្នុងការបូជាពធទេសនា ណាំមិនបដាបដាយើងណាណាណាមុនទៀតបញ្ញាប់តិចទៀតនេះនេះសត្សាធុការច្រត់ថ្លាអនុមោទនារតនានៅប្រធមទេសនាគ្រប់គ្រប់គ្នាសូមអនុមោទនាព្រមមេចាំងលោកាទេបតៃសង្ហំបតៃកតញ្ចលេអន្ទេវរੰយាចថੰសន្តិធាំងសន្តាប់បង្រចាំងខាងជាតេកាតែតែតងធម្មងអនុកម្មតេមੰ bằng chăng à cao đại danh tao chẳng còn sạch chẳng tận đoàn bập bỏ thang này dễ bằng rời xa យ៉ាងមាញ់ឆែសូមអនុមោទនាសសាធុការជ្រះថ្លាស្រាប់ប្រធមទេសនាគ្រប់គ្រប់គ្នាសូមអនុមោទនា វត្ថុរតនពយសវន្តិមិខ្ញុំព្រះគុណាម្ចាស់សូមក្រាបថ្វាយបង្គំចំពោះព្រះជន្មបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគ្រប់សេចក្តីជ្រះថ្លាកោតក្រែងក្រៃលែងសពសពបាលសូមក្រាបថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃសាលាគុណព្រះមន្ត្រីសង្ឃសាលាអនុគុណព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គជាទីគ្រប់សក្ការៈធ្វើសេចក្តីរាប់អានចំពោះលោកអ្នកមានអាយុចម្រើនពរចំពោះអស់លោកជាអិសរាធិបតីសម័យនៃទានមហាប្រជាពុទ្ធបរិស័ទដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលាឱកាសនាទិដ្ឋិថ្ងៃសៅរ៍9រោចរនោចខែភគុណឆ្នាំរោងឆស័កពុទ្ធសករាជ2568នាវេលារសៀលនេះក្នុងពិធីបុណ្យថ្វាយនៅព្រះភ្លើងចំពោះព្រះសពព្រះសទ្ធម្មចារីទេធីនព្រះបលាត់គុណខេត្តកំពង់ឆ្នាំងដែលព្រះអង្គបានអនិច្ចធម៌ទៅកន្លងទៅឥឡូវនេះសិស្សគុណគ្រប់រូបបានដល់នៅពេលវេលាដែលសមគួរនឹងថ្វាយនៅព្រះភ្លើងតាមបវេនីជាទំនៀមដែលយើងយកទំនៀមតាមព្រះបរមសាស្តាកាលដែលព្រះអង្គបរិនិព្វានទៅគ្រាដែលព្រះអង្គមុននឹងបរិនិព្វានព្រះអានន្ទតែងទូលសួរចំពោះព្រះដែលមានពុទ្ធៈថានឹងគួរប្រណិប័តនៅព្រះបរមសពរបស់ព្រះសម្ពុទ្ធដូចម្ដេចពេលព្រះដែលមានពុទ្ធៈព្រះអង្គត្រាស់ចំពោះព្រះពុទ្ធឧបថៈគឺព្រះអានន្ទធម្មនាលនន្ទមហាជនតែងប្រណិប័តចំពោះសរីរៈរបស់ស្ដេចចក្រពត្តិយ៉ាងណានោះបរិស័ទទាំងឡាយគប្បីនឹងប្រណិប័តចំពោះសរីរៈរបស់ព្រះតថាគតដូច្នោះដែរបានព្រះអានន្ទទូលសួរទៅទៀតថាបបិទ្ធព្រះសម្ពុទ្ធជាព្រះបរមគ្រូតើបរិស័ទគេប្រណិប័តចំពោះសរីរៈរបស់ស្ដេចចក្រពត្តិដូចម្ដេចព្រះសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាមនាលនន្ទមហាជនតែងនាំយកនៅសម្លេងទុនយកមករំក្នុងជាន់មួយហើយក៏យកសម្ពុតកំពុលដែលមានសត្វទុនល្មើយល្អរំពាត់ពីខាងក្រៅសម្លេងហើយក៏ដាក់សម្រីរំពាត់ជុំវិញសម្ពុតកំពុលយ៉ាងនឹងទៀតធ្វើយ៉ាងនឹងរហូតដល់500ដងដែលយើងនិយាយឲ្យស្រួលស្ដាប់ថាធ្វើទៅ500គូរំដោយសម្ពុតកំពុលនិងសម្លេងទុននេះចំពោះសរីរៈរបស់ស្ដេចចក្រពត្តិហើយនាំដង្ហែយកទៅដង្កល់ក្នុងព្រះមញ្ឈុសាមាសដាក់តម្កល់លើជើងថ្កហើយក៏ធ្វើការបូជានាំយកនៅអដ្ឋិធាតុទៅតម្កល់ទុកក្នុងចេតិយត្រង់ទីដែលមានផ្លូវបំបែកជា4ខ្លះជា3ខ្លះជា2ខ្លះទុកសម្រាប់ដល់មហាជនធ្វើសក្ការៈបូជា មហាជនកាន់វត្តប្រណិប័តចំពោះសរីរៈរបស់ស្ដេចចក្រពត្តិយ៉ាងនេះមហាជនក៏បីយកវត្តប្រណិប័តនៅសរីរៈរបស់ព្រះតថាគតយ៉ាងនោះទំនៀមនេះទំនៀមថ្វាយប្រភ្លើងហ្នឹងកើតឡើងពេលនោះមកព្រោះពីដើមមនុស្សកាលណាតែលះលោកនេះហើយសាច់ញាតិរមែងនាំយកទៅកប់ក្នុងទីបញ្ចុះនៃសពឬក៏យកទៅដាក់តាមតង្កៀបឈើតាមទង្គត់ឈើឬក្នុងព្រៃស្មោសាននិយមទំនៀមតាំងពីលើបុរាណពោលថាព្រៃស្មោសាននោះជាព្រៃដែលគេកប់ដោយសពឬក៏ទុកដោយសពនេះទំនៀមនឹងមិនទាន់បាត់បង់ផុតរលត់ដាច់ពូជទៅណាទេនៅតែមានសពថ្ងៃអញ្ចឹងនាំគ្នាយកសពទៅបញ្ចុះទៅកប់ទុកក្នុងទីទួលទីដំបូកតាមទួលក្បែរស្រែចំការឬក៏ដីឯណាដែលបានរៀបចំសេសៈទុកដាក់កំណត់ថាជាទីដែលគេនឹងបញ្ចុះសពហើយអ្នកខ្លះហ្នឹងក៏នៅតែកាន់យកទំនៀមទុកដាក់សពនឹងតាមបង្កៀបឈើមែកឈើជាពិសេសនៅតាមស្រុកទលេមានអ្នកណានៅទលេទេថ្ងៃនេះណានឹងអ្នកទលេគេនៅទឹកអញ្ចឹងទេសពនៅមានណាកន្លែងលិចទឹកអីគេកទុកនៅលើណាតង្គៀបឈើណាណាអានេះយើងថាទេអ្នកលិចទឹកប៉ុន្តែពីដើមអ្នកអត់លិចទឹកក៏ធ្វើអញ្ចឹងដូចគ្នាអត់មានបានបូជាអីត្រឹមត្រូវយកអដ្ឋិធាតុមកតម្កល់អីអត់តាន់មានទេប៉ុន្តែដែលចាប់ផ្ដើមមានហ្នឹងចាប់ផ្ដើមពីលំអានរបស់ព្រះដែលមានពភាដែលព្រះអង្គបានប្រារព្ធត្រាស់ចំពោះព្រះអានន្ទអំពីការប្រណិប័តនៅសរីរៈរបស់ព្រះតថាគតប៉ុន្តែក្រោយមកទៀតក៏យើងយកវត្តប្រណិប័តសរីរៈរបស់ព្រះថេរៈព្រះមហាក្សត្រព្រះសង្ឃរាជព្រះរាជាគណៈរហូតដល់យកវត្តប្រតិបត្តិដល់មេដាបៃតារហូតដល់សាមញ្ញជនជាបច្ចុប្បន្ននេះឥឡូវនេះគ្រប់គ្នាសុទ្ធតែកាន់យកការបូជាសពនេះជាវត្តប្រតិបត្តិព្រោះសម្គាល់ដល់ការគោរពណាសម្គាល់ដល់ការគោរពគោរពអីគោរពចំពោះគុណបុគ្គលដែលយើងកំពុងតែយកវត្តប្រណិប័តនោះកូនចៅប្រុសស្រីសប្តាហ៍ថ្ងៃនេះមិនត្រឹមតែបូជាសរីរៈសង្ខាររបស់មេដាបៃតាឬជនជាញាតិរបស់ខ្លួនទេថែមទាំងនាំយកនៅអដ្ឋិធាតុមកតម្កល់ទុកក្នុងចេតិយទៀតណាតែពីបុរាណអត់ទេណាព្រះចេតិយនេះមានតែចំពោះព្រះសម្មាសម្ពុទ្ធព្រះជ័យកពុទ្ធព្រះអនុពុទ្ធឬក៏ស្ដេចចក្រពត្តិប៉ុន្តែដែលគេធ្វើអញ្ចឹងគេធ្វើព្រោះអ្វីព្រោះសម្គាល់ថាបុគ្គលនោះជាបុគ្គលគួរដល់ការគោរពបូជារបស់មហាជនទើបគេបូជានៅព្រះសរីរៈហើយនាំយកនៅអដ្ឋិទៅតម្កល់ទុកក្នុងព្រះចេតិយក្នុងផ្លូវដែលគេបែកជា4ផ្លូវដែលគេបែកជា3ហើយឲ្យមហាជនប្រុសស្រីគោរពបូជាប៉ុន្តែយើងឯណាដែលម្ដាយឪពុកយើងនេះមិនមែនជាអ្នកដែលមហាជនគប្បីគោរពបូជាទេ ប៉ុន្តែចុះហេតុអីចាំបាច់បូជាប្រសពដែរចាំបាច់បូជាសរីរៈសង្ខាររបស់ម្ដាយឪពុកយើងដែរថាបូជាហើយដើម្បីនាំយកនៅអដ្ឋិនេះទៅតម្កល់ក្នុងបច្ចេតីហើយឲ្យកូនចៅប្រុសស្រីគោរពបូជាណាអញ្ចឹងទំនៀមហ្នឹងជាទំនៀមដែលសំដៅលើឧបការៈគុណអ្នកដែលធ្លាប់មានគុណដោយក្នុងថ្ងៃនេះអញ្ចឹងណាចំពោះសពព្រះសទ្ធម្មចារីដែលជាអតីតព្រះប្រឡាត់គុណខេត្តកំពង់ឆ្នាំងប្រឡាត់នេះស្អីទៅប្រឡាត់ណាណាស្គាល់ទេអស់លោកពុទ្ធបរិស័ទណាស្អីនៅប្រឡាត់ណានឹងប្រឡាត់ហ្នឹងស្អីព្រះប្រឡាត់ឬក៏ប្រឡាត់ពីដើមយើងនៅប្រើប្រឡាត់ឃុំប្រឡាត់ស្រុកប្រឡាត់ខេត្តណាសៀមក៏គេប្រើប្រឡាត់អញ្ចឹងដែរណាហើយដល់ទៅពេលសាមណស័ក្តិគឺថាទីព្រះប្រឡាត់បដាក់ស្រៈអាលដាក់ស្រៈអាតបតព្រះប្រឡាត់ទីសាមណស័ក្តិសំដៅដល់អ្នករងបន្ទាប់អំពីអធិបតីបើពីដើមមេឃុំគេហៅថាពញាភិបាលរក្សាឃុំដូចតែឃុំផ្អេអញ្ចឹងណាពញាភិបាលរក្សាឃុំផ្អេអញ្ចឹងដែរហើយមានប្រឡាត់ឃុំណាពញាភិបាលរក្សាស្រុករលាផ្អៀហើយក៏មានប្រឡាត់រលាផ្អៀអញ្ចឹងណាហើយប្រឡាត់ហ្នឹងគឺតែប្រែថាអ្នករងជំនួសអំពីអធិបតីហ្នឹងអញ្ចឹងបើថាមេឃុំជាអធិបតីឃុំហ្នឹងរងពីមេឃុំហ្នឹងគេហៅប្រឡាត់ប៉ុន្តែសប្តាហ៍ថ្ងៃគេហៅជំទប់អពីដើមអធិបតីស្រុកគឺថាចៅវាយស្រុកហើយរងពីស្រុកគឺប្រឡាត់ស្រុកប៉ុន្តែឥឡូវគេហៅអភិបាលរងណាពីដើមខេត្តគឺថាចៅវាយខេត្តដែរណាចៅវាយខេត្តដែរតែយើងពីដើមអត់មានខេត្តកំពង់ឆ្នាំងទេមានតែខេត្តរលាផ្អៀខេត្តអមរិនបូរតែម្ដងណាហើយអមរិនបូរយើងនេះខេត្តបរិបូរដោយសារតែណែជាប្រទាយធំផងអញ្ចឹងអ្នកដែលកាន់ខេត្តអមរិនបូរហ្នឹងច្រើនតែបានទទួលងារជាចៅហ្វាងតលហៈងារធំសម្បើមណាបន្ទាប់មកមានប្រឡាត់ខេត្តអីអញ្ចឹងទៅមិនដល់សប្តាហ៍ថ្ងៃហៅថាអភិបាលខេត្តណាអភិបាលខេត្តហើយប្រឡាត់ហ្នឹងក៏គេប្រើទៅជាអភិបាលរងខេត្តវិញដល់ទៅទីសាមណស័ក្តិពាក្យថាប្រឡាត់គឺថាអ្នករងបន្ទាប់ទទួលកិច្ចការបន្ទាប់ពីអធិបតីខេត្តគឺទីព្រះមេគុណណាអញ្ចឹងប្រឡាត់ហ្នឹងអញ្ចឹងណាដែលយើងសម្គាល់ថាទេគេហៅព្រះសទ្ធម្មចារីថាព្រះប្រឡាត់ប្រឡាត់ហ្នឹងស្អីគេថាលោកជាអ្នកទទួលកិច្ចការងារជំនួសឲ្យព្រះមេគុណដោយតួយ៉ាងវិស័យពុទ្ធកសិក្សាអញ្ចឹងក្នុងខេត្តកំពង់ឆ្នាំងក្នុងវត្តខេមរានៅក្នុងវត្តខេមវ័ននៅមាននៅសាលាពុទ្ធកវិទ្យាល័យខេមរៈនៅរាំងសីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលមានព្រះ សុធម្មចារីនេះជាព្រះនាយកណានេះលោកទទួលកិច្ចការងារបន្ទាប់ពីព្រះមេគុណមកគ្រប់គ្រងដឹកនាំមើលការខុសត្រូវចំពោះពុទ្ធកវិទ្យាល័យនេះត្រង់នេះហើយដែលជាឧបការៈគុណរបស់លោកបានពុះពៀខ្នះខ្នែងតាំងតែពីមិនទាន់មានសាលារហូតដល់មាននៅសាលាពុទ្ធកបឋមអនុរហូតប្រឹងឲ្យបានទៅជាពុទ្ធកវិទ្យាល័យហើយសិស្សគុណសិស្សគុណហ្នឹងគឺថាមិនតិចជាងពាន់អង្គទេប៉ុន្តែសពថ្ងៃនឹងបាត់ទៅណាអស់នេះជាសម័យដែលសង្វេគទៅណាមនុស្សយើងពីដើមដឹងគុណគ្រូរុកគ្រូបាត់ទៅប្រយោជន៍គង់នៅនឹងសិស្សទាំងឡាយឲ្យខំខ្វល់ខ្វាយខ្នះខ្នែងរក្សាអញ្ចឹងខ្មែរយើងកាន់យកទំនៀមពីដើមមិនបាច់និយាយទៅដល់ទីព្រះប្រឡាត់ទេដែលលោកមានសិស្សគុណទូទាំងខេត្តទេត្រឹមតែចៅអធិការវត្តនេះដែលធ្វើបុណ្យរំលាយប្រសពម្ដងម្ដងមនុស្សពេញពេញវត្តអញ្ចឹងធ្លាប់ឃើញអញ្ចឹងទេ60ឆ្នាំមុនឲ្យតែបុណ្យរំលាយប្រសពរំលាយប្រសពចៅអធិការវត្តឃើញមនុស្សពេញវត្តទេមិនដែលសពថ្ងៃអត់ទេអត់ទេអញ្ចឹងមនុស្សចាប់ផ្ដើមអស់គុណធម៌អញ្ចឹងបានមិញហ្នឹងទំនាយបរិទំនួលបុរាណលោកថារុកគ្រូបាត់ទៅប្រយោជន៍គង់នៅនឹងសិស្សទាំងឡាយឲ្យខំខ្វល់ខ្វាយថិតថែរក្សាប៉ុន្តែគេកលាស់មកវិញថារូបគ្រូបាត់ទៅប្រយោជន៍គង់នៅនឹងសិស្សទាំងឡាយប៉ុន្តែសិស្សចុយម៉ាយបន់ឲ្យគ្រូងាប់ឲ្យចែកទ្របគ្នាណាព្រោះអីព្រោះថាសេចក្តីកតញ្ញូកតវេទីរបស់មនុស្សនេះចាប់ផ្ដើមខើចទៅនេះព្រះប្រឡាត់ព្រះសទ្ធម្មចារីនេះសិស្សគុណច្រើនណាស់រាប់ពាន់ប៉ុន្តែបាត់អស់មិនដឹងទៅណាពេលមានបុណ្យមានទានហើយពិសេសបុណ្យដែលលោកប្រាណិច្ចធម៌ទៅហើយថ្ងៃនេះថ្ងៃថ្វាយប្រភ្លើងសំណាពិសេសដែលធ្លាប់សិក្សារៀនសូត្រជ្រកក្រោមដំបូលដែលលោកបានប្រឹងប្រែងឲ្យបានរៀនបានសូត្របានចប់ដល់មធ្យមសិក្សាអីទាំងអស់ហ្នឹងទោះតែលាចាកសិក្ខាបទក៏ដោយនៅជាភ្នោះហ្នឹងក៏ដោយក៏បីណាតែមកសម្ដែងនៅសមានទុកថ្វាយបង្គំលាគ្រូប៉ុន្តែជាក់ស្ដែងគឺថាបានតែអ្នកដែលនឹករលឹកតែប៉ុណ្ណឹងប្រហែលអ្នកអញ្ចឹងទៅណាក្រៅពីនឹងមានប្រស្នារបស់បាសិកាសុនបាសិកាសុនលោកវាសនានៅគាត់មានប្រស្នានោះសួរបើគិតថាខ្ញុំកដាលអាត្មាជាអ្នកមកសម្ដែងធម៌គាត់សួរប្រស្នាចាស់បុរាណទេប៉ុន្តែភ្ជាប់ជាមួយពីពាក្យថាសាមគ្គីរបស់លោកប្រធានទីធម្មការនិងសាសនាបាញ់មិញដែលលើកឲ្យទទូចទៀតថាកោតសរសើរអំពីសាមគ្គីកោតសរសើរអំពីសាមគ្គីហើយសូមរក្សាឲ្យបាននូវសាមគ្គីហើយក៏ឃើញនៅសំណួរគាត់នេះសួរពីប្រស្នាបុរាណនេះថាដីខ្មែរដីសៀមដីយួនលាយចូលគ្នាកុកសរាយរាមិនចង់ទៅស្រុកអានេះជាប្រស្នារបស់សត្រាពីដើមទេដែលលោកពោលមកនោះលោកពោលជាប្រស្នាលោកមិនពោលតែត្រង់ទេព្រោះខ្មែរយើងពីដើមបើគេលេងអីគេលបងប្រស្នាណាហើយលបងប្រស្នានឹងជាប់ជាទំនៀម ជាសុទិដ្ឋិនិយមរបស់ប្រជាជនកម្ពុជាយើងគ្រប់ស្រទាប់វណ្ណៈទាំងអស់ឲ្យកាត់បន្ថយនៅភាពអស្និមេនះហិង្សាការប្រកាន់ខ្ជាប់នៅក្នុងទស្សនៈអវិជ្ជមានបង្កឲ្យបានទៅជាភាពរីកចម្រើនលើគ្រប់វិស័យជាពិសេសគឺវិស័យសាសនាយើងនឹងឯងដោយដែលយើងបានឃើញជាក់ស្ដែងស្រេចថាវត្តអរញ្ញសាគរនេះក្នុងថ្ងៃនេះបានប្រារព្ធធ្វើនៅពិធីឆ្លងនៅជាបណដ្ឋានដែលជាទីរំលែកនៅទុក្ខធរៈរបស់មហាប្រជាពុទ្ធបរិស័ទខ្មែរយើងជាពិសេសពុទ្ធបរិស័ទចំណុះឲ្យវត្តអរញ្ញសាគរនេះផ្ទាល់យើងគិតមើលកាលដែលមនុស្សកើតមកមានអាយុសង្ខារនេះជាការដែលរស់នៅត្រាំដោយសុខនិងទុក្ខខ្លះក៏ពិតមែនហើយតាមលក្ខណៈសញ្ញាធម៌ដែលព្រះដ៏មានពុភាព្រះអង្គប្រកាសសម្ដែងថារសជាតិកំណើតទាំងអស់កើតហើយតែងតែរត់ចាកអំពីលោកនេះទៅក៏ពិតមែនព្រះភិក្ខុសង្ឃធម្មកថាកាចារ្យលោកគ្រូធម្មិចារលោកអាចារ្យតែងតែពោលមិនដាច់ពីមាត់អំពីការនិរាសប្រត់ប្រាស់របស់អាយុជីវិតសង្ខារមនុស្សសត្វជាទីស្រឡាញ់ពេញចិត្តប៉ុន្តែជ្រកក្រោមស្លាកឈ្មោះពាក្យថាពុទ្ធជនទាំងយើងទាំងគេពុកណាគុណម្ចាស់គ្រប់ព្រះអង្គវេលាណាកើតរមែងមានសក្តីសប្បាយរីករាយវេលាណាស្លាប់គឺសក្តីប្រត់ប្រាស់ចូលមកដល់សេចក្តីសោកសៅសន្ទុកសន្ទិញសង្រោកសង្រេងនៅក្នុងកិរិយាប្រត់ប្រាស់វត្ថុសត្វសង្ខារដែលជាសទីស្រឡាញ់ពេញចិត្តនោះក៏រមែងមានសេចក្តីសោកសួលមិនដាច់ឡើយអញ្ចឹងជាបណដ្ឋាននេះកើតឡើងក្នុងការជួយរំលែកទុក្ខធរៈមួយតាមទំនៀមប្រពៃណីក្នុងដែនកម្ពុជារដ្ឋយើងដោយសន្មត់ថាកាលដែលបុគ្គលណាបានរំលះនៅជីវិតសង្ខារនេះទៅក៏រមែងដង្ហែយកមកតម្កល់ក្នុងទីសំគួរហើយក៏បូជាដោយព្រះអគីឬក៏កប់បញ្ចុះទៅក្នុងផែនដីកូនចៅប្រុសស្រីក៏រមែងមានសាងនៅទីសក្ការៈគឺចេតិយដ្ឋានឬក៏ទីដតីដតីដែលសម្គាល់កំណត់ថាជាទីរលឹកចំពោះឧបការៈគុណនៃមេដាបិតាប៉ុន្តែការនិយមរបស់ខ្មែរយើងពីសម័យដើមមានការដង្ហែយកទៅបូជាតាមព្រៃតាមទួលដែលជាទីសន្មត់ថាជាកន្លែងជីវដ្ឋានរបស់សង្គមយើងចំនួននោះហើយក្នុងបរិយាបថខ្លះខេត្តខ្លះជាពិសេសខេត្តសៀមរាបផ្ទាល់មិនបូជាភ្លាមភ្លាមទេរមែងទៅកប់បញ្ចុះទុករហូតដល់រងចាំការឯកភាពព្រមព្រៀងគ្នាអំពីសំណាក់បុត្រធីតាប្រុសស្រីព្រមទាំងប្រជាពលរដ្ឋក្នុងភូមិក្នុងឃុំរបស់ខ្លួនហើយក៏នាំគ្នាធ្វើពិធីកោះយោងឬក៏លើកនៅសពនោះយកមកបូជានេះដោយសារតែកត្តាជីវភាពរបស់ប្រជាពលរដ្ឋយើងក្នុងសម័យអតីតកាលដែលមានភាពលំបាកខ្វះខាតទើបបណ្ដាលឲ្យចលករទម្លាប់បែបនេះរុញរហូតទៅកើតជាប្រពៃណីប៉ុន្តែមកដល់សព្វថ្ងៃការអភិវឌ្ឍមានភាពរីកចម្រើនគ្រប់វិស័យជាពិសេសវិស័យពុទ្ធសាសនាយើងក៏មានភាពលូតលាស់រីកដុះដាលស្គុះស្គាយស្ទើរតែពេញប្រទេសដែររហូតដល់ទីដាច់ស្រយាលឯណាក៏មានវត្តមានអារាមសម្រាប់ធ្វើការជួបជុំក្នុងពិធីកិច្ចសាសនាតាមរដូវប៉ុន្តែដោយភាពសម្បូរបែបពេកទៅយើងក៏មិនបានគិតនឹកសាងនៅទីសារណដ្ឋានក៏ដូចជាទីជាបណដ្ឋានរួមណាមួយដើម្បីជួយសម្រួលទៅដល់ប្រជាពលរដ្ឋជាពិសេសពុទ្ធបរិស័ទចំណុះជាងវត្តដែលទីតល់ក្រទេយើងពេញនិយមតែការកសាងការធ្វើនៅជួលដែលយើងសន្មត់ថាជួលមេនគេនោះជាទម្លាប់រហូតស្ទើរតែកើតជាទម្លាប់បាត់ទៅហើយ ប៉ុន្តែការជួលនេះដោយមិនបានសាងនៅជាវណឋានរួមណាមួយទេក៏ជាចំណុចខ្វះខាតរបស់វត្តអារាមក៏ដូចជាអាជ្ញាធរដែនដីដែរព្រោះបរិស័ទខ្លះមិនអង្គុយតែមានធនធានឬទ្រព្យសម្បត្តិឯណាក្នុងការទៅជួលមេនឲ្យបានត្រឹមត្រូវសមរម្យទៅតាមសេចក្តីត្រូវការភ្លាមភ្លាមទេព្រោះការព្រាត់ប្រាសនិរាសចាអាយុជីវិតសង្ខារនេះទៀងប្រកបកំណត់ម៉ោងពេលវេលាមិនបានទេជួនទៅគ្នាកំពុងតែទីតល់ក្រផងមកជោគមកដល់ដោយអបតវៈហេតុដោយជំងឺឆ្លងឬក៏ដោយគ្រោះអាសន្នណាមួយទៅធ្វើការកិរិយាទៅប្រពន្ធកូនឬក៏ថាម្ដាយឪពុកមិនមានប្រាក់គ្រប់គ្រាន់ក្នុងការធ្វើឬក៏ជួលនៅជាបណដ្ឋានដែលយើងថាមេនោះមកប្រើប្រាស់ទេអញ្ចឹងហើយបើសិនជាវត្តមាននៅជាបណដ្ឋានបែបនេះស្រេចដល់ល្អវិចិត្រស្កឹមស្កៃបែបនេះស្រេចសាលាពិធីសម្រាប់តម្កល់សពសម្រាប់ប្រារព្ធធ្វើនៅពិធីបុណ្យនេះស្រេចម្លោះហើយក៏អនុគ្រោះឲ្យប្រជាពលរដ្ឋគ្រប់ទៅទបវណ្ណៈហើយគ្រប់និន្នាការសាសនាអត់មានសន្មត់ថាមេនេះជាបណដ្ឋាននេះប្រើបានតែពុទ្ធសាសនិកអីគឺអត់ទេគឺសាសនិកមូស្លីមក្តីសាសនិកហិណ្ឌូក្តីសាសនិកគ្រឹះក្តីគឺថាឲ្យតែត្រូវការប្រើប្រាស់ជាបណដ្ឋាននេះក៏រមែងប្រើប្រាស់បានទៅជាប្រយោជន៍ហើយជួយសម្រួលដល់ប្រជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋដែលកំពុងខ្វះខាតនិងមិនបាននៅធនធានដែលប្រកបដោយការប្រព្រឹត្តទៅនៃបុណ្យជាបណកិច្ចឲ្យបានសមរម្យទេអញ្ចឹងគឺជាបណដ្ឋាននេះបំរើឲ្យសេចក្តីត្រូវការបែបនេះបានច្រើនណាស់ហើយសេចក្តីស្លាប់នេះគឺថាចុងបញ្ចប់គឺជាបណដ្ឋាននឹងដូចគ្នាព្រោះថាទិញឡានទិញម៉ូតូធ្វើផ្ទះធ្វើវិឡាអ្នកខ្លះបាននៅអ្នកខ្លះមិនបាននៅព្រោះផ្លូវខុសគ្នាប៉ុន្តែបើធ្វើនៅជាបណដ្ឋាននេះគឺថាបានគ្រប់គ្នាព្រោះថាផ្លូវតែមួយគ្រាន់តែមុនហើយនឹងក្រោយអានេះខ្ញុំកណាខ្ញុំម្ចាស់ចូលរួមជាធម្មកថាព្រោះថាដំបូងនៅមុនមកឲ្យទេសនាទេប៉ុន្តែនៅកម្មវិធីតម្រូវកម្មវិធីតម្រូវចូលរួមជាធម្មកថាក្នុងការអបអរសាទរចំពោះសមិទ្ធផលថ្មីដែលលេចជារូបរាងលម្អបំរើឲ្យវិស័យសាធារណៈប្រយោជន៍ក្នុងវត្តអរញ្ញសាគរក្រុងសៀមរាបខេត្តសៀមរាបនេះហើយជាពិសេសទៀតបើយើងនិយាយតាមពុទ្ធសាសនាឯកទៅលើបុណ្យដូចជាឧទាហរណ៍យ៉ាងព្រះយុសកលបុត្រដែលព្រះអង្គបន្ទាប់អំពីបញ្ចវិគីភិក្ខុទាំងឡាយ5អង្គចេញទៅព្រះអង្គជាអ្នកបានត្រាស់ដឹងធម៌មុនគេព្រោះអានិសង្សដែលព្រះអង្គខ្វល់ខ្វាយខ្នះខ្នែងអំពីបុណ្យសពនឹងឯងឲ្យតែមានអ្នកណាទុក្ខរៈណែស្លាប់អញ្ចឹងអតីតព្រះយុសកលបុត្រនេះតែងតែទៅចូលរួមដង្ហែចូលរួមខ្វល់ខ្វាយខ្នះខ្នែងជាមួយនឹងបុណ្យសពនោះណាហើយលោកមានសេចក្តីពិចារណាថាសេចក្តីស្លាប់នេះមិនទៀងកាលណាកើតមកមានសុខហើយទុក្ខក៏រួមមកជាមួយសំដូចជាពុទ្ធដីកានៃព្រះដ៏មានពភាដែលព្រះអង្គបានសម្ដែងថាមនាលអនន្តតថាគតមិនអាចវែកសេចក្តីសុខឲ្យចេញផុតអំពីសេចក្តីទុក្ខបានទេបើសិនណាជាតថាគតអាចវែកសេចក្តីសុខឲ្យចេញផុតអំពីសេចក្តីទុក្ខបានម្លោះតថាគតនឹងវែកសេចក្តីសុខឲ្យដាច់អំពីសេចក្តីទុក្ខនិងមិនបាច់នាំសត្វទៅកាន់ព្រះនិព្វានទេឧបមាយ៉ាងនេះមនាអនន្តកាលណាធរជាគូគឺសេចក្តីសុខនិងទុក្ខនេះកាលណាកើតមានហើយក្នុងអភិសង្ខារភពបើកាលណាសេចក្តីសុខមានសេចក្តីទុក្ខនោះក៏រមែងនឹងមានដូច្នោះដែរអញ្ចឹងសេចក្តីដែលយើងជួបគ្នាថ្ងៃនេះទៀងណាស់ថានឹងព្រាត់គ្នាក្នុងពេលបន្តិចទៀតឬថ្ងៃខាងមុខទៀតដោយអាការៈនៃការជួបនឹងឯងបើគុំតែមានសេចក្តីជួបកើតឡើង សេចក្តីនិរះប្រត់ប្រាស់ចាកទីក៏អត់មានដែរពិធីជប់លៀងទោះសបាយយ៉ាងណាវែងយ៉ាងណាក៏គង់តែមានថ្ងៃបញ្ចប់ដំណើរជីវិតសង្ខាររបស់យើងទោះរស់យូរប៉ុណ្ណាក៏ដោយក៏រមែងនឹងដល់នៅសេចក្តីស្លាប់ប្រត់ប្រាស់និរះចាកសត្វសង្ខារជាទីស្រឡាញ់ពេញចិត្តអញ្ចឹងហើយជីវិតដែលយើងរស់នៅបាននេះកុំប្រើសេចក្តីទើសសេចក្តីទាស់ចង្អៀតចង្អល់ឲ្យបានច្រើនពេកអីសំបីដូចជាព្រះអង្គការរបស់សម្ដេចព្រះពោធិវាំងគតិបណ្ឌិតសម្ដេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គធ្លាប់មានព្រះអង្គការថាបើគិតត្រូវសាមគ្គីត្រូវស្បូវលាស់បើអង្គុយទាស់គិតទាស់ម្នាស់ក៏លែងផ្លែដែរបានន័យថាយើងត្រូវចេះរួបរួមសាមគ្គីគ្នាសំដោយសន្តរកថាស្វាគមន៍របស់លោកប្រធានទីធម្មការនិងសាសនាខេត្តសៀមរាបមិញចឹងថាលើកដំកើងពីសាមគ្គីភាពកាលណាបើអត់មានសាមគ្គីទេសង្គមនេះមួយរមែងនឹងទទួលការបែកបាក់ការប្រេះឆាហើយកាលណាសង្គមដែលប្រកបដោយការបែកបាក់ចំនួនក៏កើតឡើងកាលណាសង្គមដែលប្រកបដោយចំនួនកើតឡើងហើយភាពចុះខ្សោយរបស់រដ្ឋណាក៏កើតឡើងដោយមានសំណួរណាមានប្រស្នារបស់បាសិកាសុនបាសិកាសុនលោកវាសនានៅគាត់មានប្រស្នានោះសួរបើគិតថាខ្ញុំកដាអាត្មាជាអ្នកមកសម្ដែងធម៌គាត់សួរប្រស្នាចាស់បុរាណទេប៉ុន្តែភ្ជាប់ជាមួយពីពាក្យថាសាមគ្គីរបស់លោកប្រធានទីធម្មការនិងសាសនាបាញ់មិញដែលលើកឲ្យទទូចទៀតថាកោតសរសើរអំពីសាមគ្គីកោតសរសើរអំពីសាមគ្គីហើយសូមរក្សាឲ្យបានដោយសាមគ្គីហើយក៏ឃើញដែរសំណួរគាត់នេះសួរពីប្រស្នាបុរាណនេះថាដីខ្មែរដីសៀមដីយួនលាយចូលគ្នាកុកសរារាមិនចង់ទៅស្រុកអានេះជាប្រស្នារបស់សត្រាពីដើមទេដែលលោកពោលមកនោះលោកពោលជាប្រស្នាលោកមិនពោលតែត្រង់ទេព្រោះខ្មែរយើងពីដើមបើគេលេងអីគេលបងប្រស្នាណាហើយលបងប្រស្នានឹងជាប់ជាទំនៀមជាប់ជាទំនៀមដូចពិធីមង្គលការពិធីចែចៅកូនកន្លោះកូនកំមុំអញ្ចឹងណាយើងឥឡូវអត់ចេះប្រស្នាទេនិយាយត្រង់តែកូនអ្នកឯងកំមុំទេកូនអ្នកឯងកន្លោះទេមានជាប់ពាក្យឯណាឯណីហើយទេបើអត់ទេយើងជាប់សាច់ជាប់ឈាមគ្នាទៅជាតម្លងនឹងគ្នាអីចឹងទៅប៉ុន្តែចាស់ពីដើមអត់មានអញ្ចឹងទេអ្នកសុកស្រៀមរៀបនេះប្រហែលសល់ទំនៀមច្រើនហើយគឺថាចាស់ពីដើមបើគេចង់សួរគ្នាអំពីកូនចៅប្រុសស្រីអញ្ចឹងគេលើកជាប្រស្នាគេថាខ្ញុំមកពីនាយធ្លាក់ដល់អាយឃើញស្រូវអ្នកល្អមានក្របពូជនោះក៏ល្អដែរចង់យកមកសាបព្រោះលើដីអ្នកតើបានដែរឬទេណែគេសួរគ្នាអញ្ចឹងណាណែបានខាងមកខាងទៀតខាងកូនស្រីគេថាបើសិនតែគេកូនស្រីនឹងមិនទាន់ណែជាប់ពាក្យជាប់សម្ដីជាមួយអ្នកណាទេគេថាដីខ្ញុំដីមាសដីសំរិទ្ធណាបើអ្នកគិតដល់ត្រឹមត្រូវល្មមព្រមនឹងយកក្របពូជមកផ្ញើបានណែគេឆ្លងវាសនាគ្នាអញ្ចឹងអូហើយបើកូនបើគេអត់សួរអញ្ចឹងនេះគេសួរថាខ្ញុំដើរកាត់ព្រៃឃើញផ្កាឈូកកំពុំដុះក្នុងបឹងល្អគប់នេត្រាប្រាថ្នាចង់កាច់យកមកថ្វាយព្រះណែបើខាងស្រីគេព្រមវិញណែគេលើកប្រស្នាតបវិញណាគេថាណែផ្កាឈូកខ្ញុំរុំដោយទឹកបឹងមានបន្លាពតបើកបិតអ្នកជាក្រវេអ្នកជាកាប់ឆ្កាព្រមល្មមចូលយកបាននេះគេឲ្យតម្រុយហ៎ អញ្ចឹងបើគេថាព្រមល្មមកាប់យកបានបាននៅកូនប្រុសហ្នឹងទៅទទូចមេដាបៃតាឲ្យចូលទៅស្ដីឲ្យចូលទៅស្ដីហើយស្ដីហើយហ្នឹងក៏គេមិនមែននិយាយត្រង់ទេគឺថាខ្ញុំដែលមកនេះចាត់តាំងដោយលោកមេបាខាងប្រុសតំណាងឲ្យមហាទាំង3គឺមហាទេពមហាមន្ត្រីមហាភក្តីចូលមកចែកចៅសុំផ្លូវដើរសុំចដើរឡើងអីចឹងទៅគេសួរហោហែអញ្ចឹងណានោះជាប្រស្នាចាស់បុរាណលោកមិននិយាយត្រង់ទេព្រោះវាជាបើយើងហៅឲ្យស្រួលស្ដាប់ថាជាស្ទាយជាការនិយមពេញចិត្តប្រើប្រាស់ក្នុងសម័យមុនហ្នឹងហើយដូចគេសួរលោកអញ្ចឹងណាសាសនាហ្នឹងនៅក្នុងធម៌វិន័យប៉ុន្តែឥឡូវបែបបាត់ហើយបើពីដើមមានសាសនាដែលគេចោតសួរគ្នាអ្នកចងទ្រុងឃើញសត្វចកជើងខ្ញុំដែរឬទេមានសត្វលាក់កញ្ចក់ពំយកទៅស៊ីក្បែរមុំពពីក្រោមដើមលាក់ផ្កាបើយើងនិយាយឥឡូវស្ដាប់មិនចូលហ่ะមិនដឹងថាម៉េចទេណាបុរាណពីដើមលោកបាត់សេះលោកដើររកសេះលោកដើររកទៅជួបលោកគង់បិណ្ឌបាតអញ្ចឹងបុរាណលោកសួរអ្នកចងទ្រុងនេះគង់ចងទ្រុងនេះវត្តប្រពន្ធនេះឃើញសត្វចិត្តជើងខ្ញុំដែរឬទេអាសេះនេះជើងវាមានប្រហោងឯណាជើងវាចិត្តអត់ដូចគោទេបាននៅប្រធេរៈលោកឆ្លើយវិញជាប្រស្នាថាឃើញសត្វលាក់កញ្ចក់ពំយកទៅស៊ីក្បែរមុំពពីក្រោមដើមលាក់ផ្កាលោកឆ្លើយថាឃើញខ្លាវាពំទៅស៊ីក្បែរមុំស្រែបាត់ហើយក្រោមដើមលាក់ផ្កាហ្នឹងអាដើមគុយមិនដែលឃើញផ្កាពីកាផ្លែហ្មងអញ្ចឹងសាសនាបុរាណលោកនិយាយគ្នាចូលចិត្តនិយាយជាសាសនាអញ្ចឹងដែលគាត់សួរនេះដីខ្មែរដីសៀមដីយួនលាចូលគ្នាកុកសរេរៀមចង់ទៅនេះសាសនាក្នុងសត្រានេះដែលលោកចង់និយាយកាលនោះសម័យឥណ្ឌូចិននោះណែដែលប្រទេសខ្មែរក៏គេដាក់ចូលជាឥណ្ឌូចិនប្រទេសឡាវគេដាក់ចូលឥណ្ឌូចិនប្រទេសវៀតណាមគេដាក់ចូលឥណ្ឌូចិនបន្ទាប់មកកុកសោហ្នឹងគឺអាណានិគមបារាំងចាញ់សង្គ្រាមហើយក៏មិនចង់ទៅដែរណែចង់នៅនឹងគ្រប់គ្រងយកស៊ុយសាកហ្នឹងអញ្ចឹងដែលយើងធ្លាក់អញ្ចឹងទៅបាននោះមកពីអីមកទៅពីបែកបាក់សាមគ្គីគ្នាហ្នឹងណាកាលណាយើងបែកបាក់សាមគ្គីគ្នាប្រទេសយើងចុះអន់ខ្សោយកាលណាប្រទេសយើងចុះអន់ខ្សោយគេគ្រប់គ្រងហើយអញ្ចឹងមកដល់សម័យឥឡូវនេះប្រទេសយើងបានសុខសាន្តរុងរឿងហើយអញ្ចឹងលៃយ៉ាងម៉េចកុំឲ្យបែកបាក់សាមគ្គីគ្នាទៀតសំដោយថេរដីកានៅរបស់សម្ដេចពពោធិវាំងមិញអញ្ចឹងណាតតោះម្នាស់ក៏លែងផ្លែដែរតតោះគ្នាម្នាស់លែងផ្លែចង់សម្ដៅលើសមិទ្ធផលហ្នឹងណាដូចក្នុងវត្តអរញ្ញសាគរណាបើអាចារ្យគណៈកម្មការប្រសង់តោះគ្នាហើយមួយឆ្នាំនេះចំណាយថវិកាជាង130,000ដុល្លារកសាងសមិទ្ធផលនេះអត់កើតទេបើអាចារ្យចង់ធ្វើចេតិយព្រះគ្រូចៅដីកាចង់ធ្វើជាបណដ្ឋានគណៈកម្មការចង់ធ្វើកុដអានោះគឺថាឆ្លោះគ្នាពេញទៅវត្តហ្នឹងអញ្ចឹងណែសុកចិត្តធ្វើជាពោះមានកតុយច្រើនតែក្បាលមួយប្រសើរធ្វើប្រសើរជាងធ្វើពោះក្បាលច្រើនកតុយមួយព្រោះថាតពោះក្បាលច្រើនគឺថាចេញទាស់ចូលទាស់ចេញមិនអស់ចូលមិនហើយទេមួយចង់ទៅឆ្វេងមួយចង់ទៅស្ដាំលែងអីទាស់គ្នារេរារេរាមិនតាន់បានចូលរុនមន្ត្រីមកឆាបឆក់យកទៅធ្វើជាចំណីបាត់ទៅមិនមែនថាក្បាលមួយកតុយច្រើននៅក្បាលទៅណាកតុយទៅនោះហើយអញ្ចឹងហាក់បីដូចជាកម្លាំងសាមគ្គីគ្នាអញ្ចឹងជាចលករចលកររហូតបានសម្រេចជាសមិទ្ធផលដែលយើងធ្វើពិធីឆ្លងក្នុងថ្ងៃហ្នឹងអញ្ចឹងណាពិធីឆ្លងនេះយើងភាសាខ្មែរសុទ្ធសាធឆ្លងភាសាសំស្ក្រឹតហៅថាសម្ពោធណាប្រែមកវិញថាសម្រេចសក្តីសម្រេចណែឥឡូវសាលាហ្នឹងសម្រេចហើយបានប្រើប្រាស់ហើយសន្មត់ថាសម្រេចហើយ ជាបណដ្ឋានសម្រាប់ហើយសន្មត់ថាសម្រាប់ហើយដាក់ឲ្យប្រើប្រាស់នឹងឯងអញ្ចឹងសេចក្តីសម្រេចនេះទៅបានអាស្រ័យសេចក្តីសាមគ្គីរបស់នៃមហាពជាពុទ្ធបរិស័ទរួមជាមួយនឹងអាចារ្យគណៈកម្មការជាពិសេសប្រសង់ដែលជាអធិបតីមានប្រគ្រូចៅតកាជាដើមមាននៅសន្តានចិត្តតែមួយរួមគ្នាទើបណែធ្វើឲ្យពុទ្ធសាសនាយើងរីកចម្រើនក៏ដូចជាទីវត្តអារាមយើងរីកចម្រើនអញ្ចឹងហើយគាត់មានប្រស្នាច្រើនណាស់មាន2មាន3មាន4មិនដែរដូចជាឆ្លើយតែមួយនឹងសិនចុះ2 3នឹងចាំទុកក្រោយដោយសារដល់វាអត់ពាក់ព័ន្ធជាមួយនឹងកម្មវិធីនេះវាពាក់ព័ន្ធតែមួយខាងលើហ្នឹងដែលលោកប្រធានទីធម្មការលោកបានមានប្រសាសន៍អំពីសាមគ្គីហ្នឹងហើយស្រុកណាក៏ដោយតែខ្វះសាមគ្គីគ្នាហើយអត់ចម្រើនរុងរឿងទេហើយខ្មែរយើងសពថ្ងៃពីដើមដោយសារតែខ្លាំងព្រោះមានសាមគ្គីភាពនឹងហើយទើបខ្មែរយើងបានរីកលូតលាស់ឲ្យទៅជាមហានគរនៅទឹកដីយើងនេះសៀមរាបស្រាច់នេះប៉ុន្តែក្រោយមកព្រោះតែបែកបាក់សាមគ្គីនឹងហើយបានចេះតែរុះរោចទៅរុះរោចទៅរហូតដល់សពថ្ងៃអតីតកាលដែលយើងឆ្លងកាត់នោះដោយសារការបែកបាក់គ្នាមានខ្មែរ2 3ពួកនឹងហើយបានវិសតែដាច់ពូជជនជាតិខ្មែរនឹងទៅទៀតនឹងមកពីអីថាស្រឡាញ់ជាតិទាំងអស់គ្នាអត់មានពីណាខុសទេប៉ុន្តែខុសមួយខុសត្រង់ថាបែកបាក់សាមគ្គីគ្នាព្រោះកើតមានខ្មែរសខ្មែរក្រហមខ្មែរដោះខ្មែរអិសរៈអីហោហែអញ្ចឹងទៅដល់ខ្មែរច្រើនពេកវាបែកសាមគ្គីចុងក្រោយវិសនឹងដាច់ពូជហ្នឹងអញ្ចឹងបាននៅសពថ្ងៃខ្មែររងថ្ងៃវាអត់មានខ្មែរអីទៀតទេណាមានខ្មែរតែហ្មងហ្នឹងហើយប៉ុន្តែខ្មែររងថ្ងៃដូចចង់តែមិនទៅដែរហ្នឹងហើយស្រួលស្រួលដូចចង់តែកញិចគ្នាហ្នឹងណាកញិចគ្នាហ្នឹងមិនមែនសំដៅលើអីទេសំដៅលើមិនព្រមស្ដាប់គ្នាដោយហេតុនិងផលមិនព្រមលើកតម្កើងគ្នាដោយសេចក្តីល្អណែចូលចិត្តតែបន្តោសបង្អាប់គ្នាសេចក្តីបន្តោសបង្អាប់ទាំងយើងទាំងគេគ្មាននរណាដែលចូលចិត្តទេហើយតែបង្អាប់ញយញយហើយលែងអីខឹងគ្នាទេហើយតែខឹងគ្នាឆ្លោះគ្នាដូចវត្តនឹងអញ្ចឹងណែឧទាហរណ៍តែប្រគ្រូចៅតកាព្រះវិភ័តនីញានលោកខំដឹកនាំកសាងហោហែអញ្ចឹងមកស្រាប់តែលោកប្រធានទីធម្មការមកលោកមានសរសើរអីលោកទៅប្រអាប់ទេធ្វើអញ្ចេះធ្វើអញ្ចោះធ្វើអញ្ចឹងវាមិនសមនោះអាដល់ប្រអាប់យូរយូរទៅទាស់គ្នាតែហ្មងទាស់គ្នាលែងអីបែកបែកហើយបាក់បាក់ហើយលែងគុំឲ្យកៅទៅប្រេះហើយយកមកបិទកៅល្អប៉ុណ្ណាក៏នៅស្នាមដែរអញ្ចឹងដល់តែប្រគ្រូចរិកាប្រផាត់ព្រះវិភ័តនីញានព្រះអង្គកសាងគួរមិនគួរខ្វះខាតយ៉ាងណាប្រធានទីធម្មការព្រះមន្ត្រីសង្ឃជាអ្នកមើលការខុសត្រូវលោកសរសើរសិនទៅបើទាស់ខុសទៅខ្សឹបខ្សឹបស្ងាត់ស្ងាត់ទៅគេថាបដៅក្មេងកុំឆ្វេងរកឱកាសបដៅចាស់ឲ្យស្ងាត់ចាំនិយាយនិយាយមុខគេមិនបានទេនឹងហើយស្លូតប៉ុណ្ណាក៏គុំដែរញឹមទេប៉ុន្តែគង់ថ្ងៃណាមួយត្រូវគាត់បកគេវិញហើយគេថាវិញហើយហើយដល់ឆ្លោះគ្នាដោយពាក្យសម្ដីទៅមកទៅមកលែងអីបែកបាក់គ្នាទេហើយខ្មែរយើងសពថ្ងៃវានៅតិចស្រាលណាតែគេញុះវិណានតិចមកចេះតែខុសខុសតាមគេអញ្ចឹងទៅតាមពិតរឿងត្រូវសោះហ្នឹងណាណារឿងត្រូវព្រោះអ្នកធ្វើការនឹងមានឋានានុក្រមដោយមន្ត្រីសង្ឃអញ្ចឹងណាមិនមែនកូនទាទេកូនមន់មានតាំងពីគ្រូចៅតកាព្រះមន្ត្រីសង្ឃអនុគុណព្រះមន្ត្រីសង្ឃសាលាគុណព្រះមន្ត្រីសង្ឃគណៈសង្ឃនាយកថេរសភាសង្ឃមានគ្រប់ទាំងអស់អញ្ចឹងអ្នកទាំងអស់នោះបើមានម្នាក់ណាល្ងងក៏10 20នាក់ទៀតគេមិនល្ងងដែរអញ្ចឹងហើយមានអ្នកប្រាជ្ញទាំងអស់មិនមែនធ្វើការសឹកតែល្ងងទេហើយមានមន្ទីរធម្មការការិយាល័យសង្គមកិច្ចសុខុមាលភាពសង្គមជាសេនាធិការឆ្វេងស្ដាំជួយមើលការខុសត្រូវដែរអញ្ចឹងមិនមែនគេសឹកតែល្ងងអត់ដឹងខ្យល់អីទេ គឺថាគេធ្វើទៅតាមឋានានុក្រមបណ្ដាយើងនោះមិនបានកោតសរសើរអំពីការប្រឹងប្រែងយកចិត្តទុកដាក់របស់មន្ត្រីសង្ឃរបស់គ្រូចៅតការរបស់ក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋអំណាចអីទេយើងចេះតែទាស់ហើយតែទាស់ទាស់ស្ងាត់មិនទាស់ទៀតយើងទាស់ទាស់លក្ខណៈប្រឆាំងណាដល់យើងទាស់លក្ខណៈប្រឆាំងមនុស្សធ្វើអីក៏ខុសធ្វើអីក៏ខុសលែងអីលែងចង់ធ្វើតែហ្មងកវត្តចោលទៅហើយដល់កវត្តចោលដល់លំទាំងអស់គ្នាហ្នឹងអញ្ចឹងសេចក្តីរិះគន់ក្នុងន័យស្ថាបនានេះក៏បីរិះគន់ប្រកបដោយគតិបណ្ឌិតនិងមានទស្សនវិស័យឲ្យត្រឹមត្រូវប្រកបប្រជាជាវៀងជាការរិះគន់ក៏កើតជាភាពក្តៅក្រហាយហើយតកាលណាក្តៅក្រហាយបែកបាក់សាមគ្គីហើយអង្គុយក្នុងថ្ងៃនេះបានណាព្រោះមានសាមគ្គីគ្នាហើយសេចក្តីសាមគ្គីគ្នានេះណែមាននៅភាពអធិស្ឋ័យជាបឋមប្រធានផងហើយយើងជៀសវាងការជឿឬក៏តាការស្ដាប់ដោយខ្វះវិចារណញ្ញាណឲ្យត្រឹមត្រូវហើយអត់បានស្ដាប់សេចក្តីបកស្រាយពន្យល់របស់អ្នកដែលគេកំពុងបំពេញតួនាទីនឹងយើងធ្វើឲ្យកើតជាកំហុសណាធ្វើឲ្យកើតជាកំហុសព្រោះលោកទាំងឡាយចាំទុកអ្នកប្រាជ្ញមានពីរអ្នកប្រាជ្ញក្នុងកុសលមួយអ្នកប្រាជ្ញក្នុងអកុសលមួយអ្នកប្រាជ្ញក្នុងកុសលលោកស្គាល់អ្វីជាធម៌អ្វីជាវិន័យអ្វីជាគួរអ្វីជាមិនគួរប៉ុន្តែអ្នកប្រាជ្ញក្នុងអកុសលទេគាត់ចេះគ្រប់តែរឿងហ្នឹងគាត់អត់មានគិតតែរឿងណាគួររឿងណាមិនគួរទេរឿងណាក្តៅក្រហាយរឿងណាត្រជាក់ត្រជុំអីទេរឿងណាចំណេញរឿងណាខាតទេអញ្ចឹងរឿងអ្នកប្រាជ្ញរឿងបណ្ឌិតនេះយើងមើលផងណាបើនាំមកនៅភាពរួបរួមនាំមកនៅភាពរីកចម្រើននាំមកនៅភាពត្រជាក់ត្រជុំយើងក៏បីរាប់រកចោះប៉ុន្តែបើអ្នកប្រាជ្ញអ្នកបណ្ឌិតនាំមកនៅភាពបែកបាក់សាមគ្គីបំបែកបំបាក់សេចក្តីសុខស្ថិរភាពអីទេគឺថាដកខ្លួនឲ្យឆ្ងាយទៅព្រោះថាយើងសេពបុគ្គលទាលដូចយកចម្បើងទៅផ្ញើភ្លើងណាលែងអីឆេះដល់យើងទេប៉ុន្តែបើយើងណែគប់អ្នកប្រាជ្ញហាក់បីដូចយកជីឬក៏ថាយកគ្រាប់ពូជទៅផ្ញើនឹងដីស្រែល្អអញ្ចឹងរមែងរិចលូតលាស់ហើយបានទៅជាផលប្រយោជន៍ទៅដល់ខ្លួនយើងផងក៏ដូចជាសង្គមយើងផងអញ្ចឹងខ្ញុំកណាអាត្មាភាពមិនវែងឆ្ងាយទេព្រោះមិនមែនជាធម៌ពិសេសទេសនាទេណាបញ្ជាក់ម្ដងហើយម្ដងទៀតសេចក្តីចូលរួមហើយសេចក្តីចូលរួមនេះសំដែងនៅការពេញចិត្តនិងវេតម្លៃខ្ពស់អំពីកាត់ផងកិច្ចខិតខំប្រឹងប្រែងរបស់ព្រះគ្រូចៅអធិការក៏ដូចអាចារ្យគណៈកម្មការក្នុងវត្តអរញ្ញសាគរសង្កាត់ភ្នំក្រោមណែក្រុងសៀមរាបខេត្តសៀមរាបដែលបានសាមគ្គីគ្នាដោយយកចិត្តទុកដាក់ក្រោមការសហការអំពីព្រះមន្ត្រីសង្ឃស្រុកក្រុងព្រះមន្ត្រីសង្ឃខេត្តក៏ដូចជាការសហការយ៉ាងយកចិត្តទុកដាក់អំពីប្រធានការិយាល័យសង្គមកិច្ចសុខុមាលភាពសង្គមមេឃុំមេស្រុកអភិបាលក្រុងក៏ដូចជាការយកចិត្តទុកដាក់អំពីព្រះមន្ត្រីសង្ឃសាលាគុណខេត្តនិងការយកចិត្តទុកដាក់ជួយជ្រោមជ្រែងពីសំណាក់ប្រធានទីធម្មការសាសនាខេត្តរហូតបន្តការអភិវឌ្ឍឲ្យបានរីកចម្រើនមកដល់បច្ចុប្បន្នកើតជាសមិទ្ធផលដែលនឹងដាក់សម្ពោធឲ្យប្រើប្រាស់ក្នុងថ្ងៃនេះតទៅហើយលើកទិសដៅក្នុងការអនុវត្តអភិវឌ្ឍបន្តឲ្យបាននៅសមិទ្ធផលថ្មីថ្មីទៀតរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការកសាងនៅសមិទ្ធិក្នុងព្រះពុទ្ធសាសនាដែលប្រមុខថ្នាក់ដឹកនាំតែងតែកោតសរសើរយកចិត្តទុកដាក់ហើយដូចព្រឹកមិញណែសម្ដេចនាយករដ្ឋមន្ត្រីក៏លោក លើកអនុសាសន៍ជូនទៅដល់ក្រសួងធម្មការនិងសាសនាឲ្យមានកម្មវិធីសិក្សាគឺសមាធិ ការសិក្សាអប់រំសិលធម៌វិជ្ជាជីវៈអានឹងវាចម្រុងចម្រើនហើយប៉ុន្តែបើយើងផ្លយទៅមើលរឿងអត់ប្រយោជន៍ផ្សេងផ្សេងហើយយកមកប្រណិប័តតាមហ្នឹងគឺថាអានឹងវិវល់ហើយហើយដូចតែមនុស្សជេរគ្នាហែកហួរគ្នាតាមទូរស័ព្ទឲ្យយើងមើលអញ្ចឹងហើយយើងចូលចិត្តតែមើលមើលគេជេរហ្នឹងមិនจะចូលចិត្តទេប៉ុន្តែមើលហ្មងឃើញទៅចិត្តតែចង់មើលហ្មងមើលទៅហើយដល់តែចាស់មើលគេជេរក្មេងមើលគេជេរដែរមើលជេរចេះជេរយូរយូរអត់មានចេះធ្វើអីក៏ដល់ពីជេរតែម្យ៉ាងហ្នឹងឯងឬក៏ថាអត់មានចេះអីក៏ដល់ពីទើសគេទើសឯងតែប៉ុណ្្នឹងឯងហ្នឹងហើយអញ្ចឹងរឿងទាំងអស់ហ្នឹងវាមិនមែនរឿងល្អទេណារឿងបណ្ដោះឲ្យមនុស្សខ្ជិលនោះមិនដឹងធ្វើអីទេហើយដល់អញ្ចឹងទៅហើយយួរគ្នាហើយប្រជាពលរដ្ឋយើងមានប្រហែលអ្នកប៉ុណ្្នឹងទេដល់20លានផងសប្តាហ៍ថ្ងៃអេបើគិតជាសាច់ជាឈាមហ្នឹងគឺថាពូជតែមួយហ្នឹងឯងពូជអីពូជខ្មែរហ្នឹងឯងគិតទៅវាអត់មានបែងចែកអ្នកបកានអ្នកពោធិ៍សាត់អ្នកកំពង់ឆ្នាំងបាត់ដំបងពេញនេះវាអត់ទេអាហ្នឹងគាត់ឈ្មោះខេត្តណានិយាយពូជនិយាយបោហ្នឹងគឺថាខ្មែរហ្នឹងឯងហើយដល់តែខ្មែរវាជាអីឈាមឈាមតែមួយមិនចឹងដល់ឈាមតែមួយហើយយើងមិនគិតរួបរួមគ្នាមិនគិតសាមគ្គីគ្នាគិតតែបំបែកបំបាក់គ្នាគិតតែញុះញង់ចាក់ដោតសោកសៀតធ្វើឲ្យវិនិច្ឆ័យអន្តរាយទៅនឹងធ្វើម៉េចហើយរឿងដីខ្មែរយើងដែលពីដើមធំហើយសប្តាហ៍ថ្ងៃមកនៅសល់ប៉ុណ្ណឹងដោយសារអីដោយសារតែយើងវាអត់ចេះត្រូវគ្នាទៅដល់មិនចេះត្រូវគ្នាឆ្លោះគ្នាទៅស្លាប់គ្នាឯងខ្លះអីខ្លះទៅវាសល់ដីចេះមិននៅដល់អញ្ចឹងទៅកើតតែរឿងវឹកវរក្នុងសង្គមហ្នឹងហើយសប្តាហ៍ថ្ងៃមិនមែនតែសង្គមណែប្រសក់ទេសូម្បីតែបព្វជិតហ្នឹងក៏កំពុងតែស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ដែរគ្រោះថ្នាក់អីគ្រោះថ្នាក់ដោយសារមិត្តសោព្រហ្មចារីលះបង់សេចក្តីថ្លៃថ្នូរលះបង់នៅធម៌មេត្តាករុណាមុទិតាបេខាកាន់យកធម៌ទើសដែរធម៌និន្ទាដែរធម៌អ៊ីសានឹងដែរណាដល់អញ្ចឹងទៅវាធ្វើឲ្យយើងវាជាគំរូមិនល្អគំរូមិនល្អរបៀបម៉េចទៅគំរូអត់ឲ្យមនុស្សសាមគ្គីគ្នាគំរូឲ្យមនុស្សប្រកាន់បពពួកឆ្វេងស្ដាំលើក្រោមអីចឹងហោហែទៅមិនប្រកាន់បែបនឹងយូរយូរទៅរឿងអីរឿងបៃក៏ទៅត្រក៏ទៅអញ្ចឹងវានាំគ្នារុញស្ថានភាពសង្គមយើងហ្នឹងឲ្យណាលងលួចទៅលងលួចទៅពីការកសាងវត្តអារាមអញ្ចឹងយើងចេះតេះដៀលថាណានាំគ្នាធ្វើវត្តធ្វើអារាមវាអត់មានប្រយោជន៍វាអត់មានអីផលអីអីវាអាហ្នឹងយើងចេះតែថាទៅទេណាតែយើងនាំគ្នាទៅចាយវាយខុសពីធ្វើបុណ្យនឹងទៅវាបានអីនាំគ្នាធ្វើវត្តដូចជាវត្តកោះខ្សាច់អញ្ចឹងទៅឃើញតែព្រះវិហារពុកចាប់តាមកសាងប៉ុន្តែយើងចាយចុះចាយឡើងនៅតំបន់នោះសល់គេដំណែជាអរិយធម៌វប្បធម៌ជាការអភិវឌ្ឍក្នុងឃុំក្នុងឃុំក្នុងស្រុកយើងអញ្ចឹងទៅមិនដែលយើងចាយវះចាយវាយខ្ជះខ្ជាយនាំគ្នាទៅឧទាហរណ៍ថាយើងទៅហូបគ្រឿងកំប៉ុងអីចឹងហូហែមកសល់ជំងឺមកវិញទៅទៀតនោះអារោគជាប្រយោជន៍ហ្នឹងមិនឃើញហើយតែយើងនាំគ្នាចេះតែថាទៅរបស់ណាដែលយើងគិតថាមិនសប្បាយចិត្តមិនពេញចិត្តយើងនាំគ្នាថាទើសថាទោះ ហើយយើងថាទៀតហើយណានាំគ្នាកសាងវត្តបាច់មិននាំគ្នាកសាងសាលាអីអញ្ចឹងហោហើយអញ្ចឹងទៅយើងចាំទុកណាណែបើសិនជាអត់សាលាវត្តនៅតែពង្រៀនបានអញ្ចឹងប៉ុន្តែបើអត់វត្តសាលាបរៀនឲ្យកើតវត្តបានទេព្រោះសិលធម៌សំខាន់ចេញពីវត្តប្រពៃណីសំខាន់ចេញពីវត្តសាលាគឺរៀននៅចំណេះដឹងទូទៅតាមសម័យកាលសម័យកាលមុន1000 2000 3000ឆ្នាំមុនអីសម័យកាលនោះគេនៅប្រើការវិជាមុនសិលសាស្ត្រអីផ្សេងផ្សេងទៅសាលាកាលនោះបើករៀនមុនសិលសាស្ត្រអីចឹងទៅដល់សប្តាហ៍ថ្ងៃនោះត្រូវការរៀនចំណេះជំនាញគណិតរូបគីមីអង់គ្លេសអីហោហែទៅសាលាក៏បង្រៀនអញ្ចឹងទៅប៉ុន្តែអំពីប្រពៃណីសិលធម៌ចរិយាធម៌នេះគឺវត្តអារាមតាំងពីដើមមកដល់ឥឡូវអត់មានផ្លាស់ប្ដូរទៅណាទេនៅតែរក្សាអញ្ចឹងនៅរក្សាអញ្ចឹងអញ្ចឹងហើយជាពលឹងមួយវត្តអារាមជាពលឹងមួយសម្រាប់ជាតិជាពិសេសខ្មែរយើងនេះតែម្ដងបើសិនបាត់សាសនានឹងទៅវាវឹកវរខ្មែរយើងធ្លាប់បាត់ដើម្បីខ្មែរក៏បាត់សាសនា75បាត់សាសនាហើយវឹកវរតែម្ដងអាហ្នឹងរឿងអីរឿងថាសាសនាហ្នឹងជាពលឹងមួយនៅក្នុងចំណោមពលឹងដតីដតីទៀតដែលត្រូវនៅលើដីខ្មែរយើងហើយយើងនាំគ្នារក្សាការពារទៅហើយសាមណនិស្សិតក៏ភាគច្រើនចេញទៅពីវត្តអារាមកូនអ្នកក្របានរៀនសូត្រពងខ្ពស់ទៀតច្រើនបានបួសទៅរៀនទៅដល់ទីក្រុងទៅមិនលះបង់ការសិក្សាមិនខ្ជិលជាអូសនៅតែប្រឹងប្រែងរៀនសូត្របន្តទៅក៏ការសិក្សានឹងរុញឲ្យខ្ពង់ខ្ពស់អង្គខ្លះទៅលោកក៏បាននៅរហូតក្នុងពភ្នោះទៅអង្គខ្លះក៏លោកចាកខាទៅវិញក៏ពិតមែនប៉ុន្តែបានទទួលតំណែងនៅក្នុងជួររាជរដ្ឋាភិបាលខ្លះបានធ្វើជំទប់ខ្លះបានធ្វើមេឃុំមេភូមិអីបលិសទាហានអីហោហើយដោយសារចំណេះដឹងដែលបានធ្លាប់ផ្ញើខ្លួននឹងពុទ្ធសាសនាហ្នឹងឯងគាត់ថាពុទ្ធសាសនាយើងវាបានទៅអួតអាងពីគុណសម្បត្តិអស់នឹងហើយមិនបានទៅអូសទាញបញ្ចុកបញ្ស៊ីពីរឿងទាំងអស់នឹងទៅធ្វើឲ្យមនុស្សមើលឃើញតម្លៃហើយមនុស្សយើងអាស្អីដែលបានមកងាយងាយពេកវាចេះតែនាំគ្នាមើលរំលងទៅឲ្យតម្លៃបោះឯណាឯណីដែលវានៅឆ្ងាយភ្លេចមើលរបស់ណាដែលខ្លួនឯងចាំបាច់ប្រចាំថ្ងៃយើងដែរដែលយើងនៅស្រុកជនបទចេះទៅពីវត្តនេះទៅឆ្ងាយទៀតទេដល់ទន្លេសាបឆ្ងាយទៀតឬក៏ចិត្តណាឆ្ងាយដល់ប្រហែលគីឡូអូប៉ុណ្ណឹងល្មមមិនឆ្ងាយទេណាពីនឹងទៅទន្លេសាបយើងណានៅស្រុកដាច់ស្រយាលចេះរបស់ដែលយើងត្រូវការប្រចាំថ្ងៃទេណាយើងវាអត់បាននឹកគិតទេទីមួយអាហារហូបចុកណែអាហារហូបចុកទី2សម្លៀកបំពាក់ទី3ផ្ទះសម្បែងសម្រាប់ស្នាក់នៅប្រចាំថ្ងៃទី4ថ្នាំឬក៏តែមន្ទីរពេទ្យសម្រាប់ព្យាបាលជំងឺឈឺគ្រុនលាអីមានបាច់តែយើងត្រូវរស់នៅប្រចាំថ្ងៃណាហើយទី5នោះគឺតែវត្តអារាមសម្រាប់ជួបជុំ នៅប្រគុំតែមានវត្តអារាមទៅជួបជុំតាណាទេវេលាមានពិធីបុណ្យពិធីមានឱកាសណាម្ដងម្ដងទី6សាលារៀននៅជាមួយគ្នាទាំង5ទាំង6យ៉ាងនេះតែរឿងចាំបាច់របស់យើងអ្នកជនបទទេណាប៉ុន្តែយើងបើអត់បានគិតអភិវឌ្ឍឬថាថែរក្សាឬក៏ឲ្យតម្លៃរបស់ទាំង5ទាំង6យ៉ាងដែលកំពុងនៅនឹងទេយើងចេះតែគិតសម័យថ្ងៃណាស្រុកនឹងមានអាគារកម្ពស់100ជាន់ដូចគេណោះទីគិតយ៉ាងទៅវិញឬថាថ្ងៃណាគេធ្វើស្ពានអាកាសកាត់ហ្នឹងណោះថ្ងៃណាគេធ្វើទីក្រុងនៅទៅហ្នឹងណោះណែអានេះយើងគិតចង់អានេះគ្រាន់តែភាពធៀបទេណាធៀបថាអ្វីដែលប្រចាំបាញ់ប្រចាំថ្ងៃយើងទេខ្លះបើអត់ឲ្យតម្លៃបើតែឲ្យតម្លៃរបស់ដែលបើអត់ចាំបាច់ឬក៏ថារបស់ដែលយូរយូរប្រើម្ដងអត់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 សាល់ខ្ចិតចិត្តនៅចិត្តរំពឹងចង់បានដែលវាអាចអាចខ្លះ អើយប្រកបដោយលោភៈប្រកបដោយលោភៈយូរយូរទៅនាំគ្នាចំណែនឈ្នានេះអ្នកដតីតែខ្មែរយើងត្រូវប្រកាន់ទម្លាប់ពីបុរាណទៅបានសុខគឺថាឃើញនរណាគេរុងរឿងក្រាន់បើជាងខ្លួនត្រូវរក្សាត្រូវត្រេកអរសាទរគេទៅបើសិនគេធ្វើប្រកបដោយកាយសុចរិតវិជ័យសុចរិតមនោសុចរិតហើយនោះប៉ុន្តែបើយើងតែចំណែនឆ្លៀននេះទេថ្ងៃក្រោយវេនយើងគេធ្វើអញ្ចឹងដាក់ដែរដល់តែវេនអ្នកដិតកអ្នកខធ្វើដាក់វេនអ្នកខអ្នកកោធ្វើដាក់ធ្វើដាក់យូរយូរសង្គមនឹងរនអ្នកចម្រើនអត់មានទេមកចម្រើនក៏អត់កើតនៅនឹងអញ្ចឹងណាឬនឹងវាអញ្ចឹងប៉ុន្តែបើយើងមានអ្នកដូចបុរាណយើងមកភូមិមកភូមិមានដង្ខៅមួយអីចឹងទៅហើយអ្នកភូមិទាំងអស់ហ្នឹងគាត់អត់ចំណែនដង្ខៅទេគាត់គាំពៀវិញបិទតែគាត់មិនមានដូចតែគាត់ស្រឡាញ់រាប់អានទៅពេលណាក្នុងស្រុកនឹងមានចៅប្លន់អីនាំគ្នាទៅជួយជងច្រាំងណាមិនអោបដៃឈោមមើលទេដល់តែអញ្ចឹងទៅដង្ខៅហ្នឹងក៏រាប់រកអ្នកស្រុកអ្នកភូមិហ្នឹងទៅយូរយូរទៅក៏ភូមិនឹងប្រកបដោយសុខដុមរមណីយកម្មរវាងអ្នកខ្សត់និងអ្នកមានសម្បត្តិយូរយូរអ្នកមានសម្បត្តិក៏បណ្ដោះបណ្ដាលធនធានធ្វើឲ្យស្រុកនឹងសម្បូរសប្បាយរុងរឿងដែរណាប៉ុន្តែស្រុកយើងឥឡូវបានទេបើឃើញតែគេគ្រាន់បើជាងខ្លួនវាមិនសប្បាយចិត្តទេខ្លះបើមិនសប្បាយចិត្តហ្នឹងក៏វាមិនទាន់អីប៉ុន្តែប្រកបដោយពាក្យឆ្លៀននេះដល់ទៅពាក្យពេជ្រឆ្លៀននេះអានឹងហៅអ៊ីសាអ៊ីសាយូរយូរទៅទម្លាប់អញ្ចឹងអ្នកកអ្នកខអញ្ចឹងយូរយូរបង្កើតគ្នាច្រើនឡើងច្រើនឡើងទៅដល់តែរឿងនឹងធ្លាក់មកលើខ្លួនឯងគេធ្វើអញ្ចឹងដាក់ដល់អញ្ចឹងអាការរីកចម្រើនវាអត់មានវាអត់មានក្នុងសង្គមហ្នឹងអញ្ចឹងរឿងអីក៏ដោយយើងកុំប្រើសេចក្តីឆ្លៀននេះដីចំណែនសេចក្តីនិន្ទានឹងយកមកជាពូជព្រោះវាអកុសលហើយរឿងរ៉ាវវាដុះដាំរ៉ាំរៃវែងឆ្ងាយទៅទៀតហើយតែយើងត្រឡប់មិនល្អចំណែននឹងវត្តទៀតដូចប្រសពខ្លះគាត់រស់នៅផ្ទះស្លឹកគាត់សណែនថានាំទៅធ្វើវត្តទៅលោកនៅសពីរជាន់អីចឹងមកតែជឿអាត្មាទៅយកមកនៅបានប្រមាណទេផ្ទះញោមស្លឹកផ្ទះឈើយ៉ាងម៉េចជានៅមួយជីវិតណាសង្ឃ មិនមែនឃើញចង់ថានៅស្រួលទេបើនៅស្រួលគ្មានអ្នកណាសឹកទេជឿអាត្មាតែនោះបុះទាំងអស់ប៉ុន្តែនៅវាមិនស្រួលហើយផ្ទះយោមដីតែ10ម៉ែត្រ4ជ្រុងក៏ចេញប្លង់ឲ្យដែរតែវត្តនោះកត់2ជាន់3ជាន់ចុងមែនមានដាក់ឈ្មោះកម្មសិទ្ធិផុសពីណាអត់ទេចេញផុតពីនឹងទៅផុតគ្មានកម្មសិទ្ធិអីទេហើយរបស់អស់នៅតាណានៅភូមិហ្នឹងឃុំហ្នឹងស្រុកហ្នឹងខេត្តហ្នឹងដល់ដល់ថ្ងៃក្រោយកូនអ្នកស្រុកហ្នឹងភូមិហ្នឹងខេត្តហ្នឹងបួសនៅតែនឹងដដែលតទៅទៀតបើអត់មានអ្នកណាពីដតីណាមកនៅមកកាន់កាប់អីជានោះទេយើងមានតែឃើញថាឥឡូវចៅអធិការអញ្ចឹងធ្វើពហិធ្វើអីឲ្យស្អាតដាក់ដេញថ្លៃលក់10 20ម៉ឺនដុល្លារបានលុយឲ្យរត់ទៅបាត់មានអញ្ចឹងទេអត់មានបើលោកអស់និស័យមិនជាលោកសឹកទៅក៏របស់ទាំងអស់នោះវាទុកនៅតែហ្នឹងណាសឹងតែថាលោកដកដង្ហាលមួយទៅតាមបានផងប្រសក់តបាពាត់ពេញនឹងឥឡូវហ្នឹងប៉ុន្តែរបស់ទាំងអស់ហ្នឹងនៅអីនៅក្នុងភូមិនឹងដដែលដល់កូនចៅយើងចង់បួសរៀនសូត្រក៏មកបួសរៀនស្នាក់នៅសិក្សាបន្តចឹងទៅទៀតទៅប៉ុន្តែឃើញចង់ប៉ុន្តែនៅមិនស្រួលទេជឿខ្ញុំក៏ដល់អាត្មាឃើញពីជាន់អីចឹងខ្ញុំថានៅស្រួលចំណែនលោកមកបួសសាទៅដឹងហើយហ្នឹងហើយតែទេនៅផ្ទះផ្ទះឈើផ្ទះស្លឹកឥឡូវចង់នៅកត់កត់មកដូចលោកមកបួសទៅលោកមានតែខាត់អីហើយបួសហើយនៅទៅឲ្យតែនៅកើតរឿងវិញចុងណាយើងវាមើលឃើញតែសម្បកក្រៅប្រហែលមើលឃើញពីអាត់ពីសក្តីហើយដល់វត្តស្រុកទេសនឹងល្អរីកចម្រើនមិនមែនទៅល្បីល្បាញណាស្រុកឯលិចស្រុកឯកើតទេណាល្បីល្បាញទៅស្រុកយើងនឹងឯងអឺសាបចៅអធិការវត្តយើងនឹងកសាងបានល្អជាទីដែលអ្នកផងគួរនឹងមើលគួរទស្សនាគួរនឹងមកគោរពប្រណិប័តបូជាបំតែល្បីល្បាញមុខមាត់អ្នកស្រុកអ្នកទេសហ្នឹងវត្តវត្តនឹងខ្សត់ក្របាតោកយ៉ាទេតាគេក៏មើលឲ្យតម្លៃតាមនឹងដែរឲ្យតម្លៃតាមនឹងដែរនេះចឹងយើងនាំគ្នាមកវត្តមកអារាមនេះគឺថាជារឿងដែលគប្បីប្រសើរវាជាពូជបោរបស់យើងពូជខ្មែរវាអញ្ចឹងមិនដែលចោលវត្តទេអស់លោកដែលធ្លាប់រស់បានយូរហ្នឹងគឺថាដឹងហើយទោះពីសម័យខ្សត់ក្រអត់សម្ពុតខោអាវស្លៀកមិនជានៅតែមកវត្តអញ្ចឹងតាំងពីសម័យដើមក៏មកវត្តដែរណាដល់ឥឡូវមានដល់ម៉ូតូដល់ឡានហើយបើតែចេះជិះហួសថ្ងៃសិលឡើងមានមនុស្សមកច្រើនទេវត្តណាថ្ងៃសិលឡើងមានមានមនុស្សច្រើនបណ្ដាច្រើននៅគាត់បាវត្តខ្លះអត់ទេស្រុកទំនើបណាម៉ូតូឡានមានគ្រប់ទៅគ្នាហ្នឹងឯងប៉ុន្តែថ្ងៃសិលហួសវត្តអត់ដឹងទៅណាហ្នឹងណាហើយប៉ុន្តែខ្មែរយើងមិនទេពីមុនមិនយ៉ាងទេណាទោះដើរមកមិនជាចិត្តងើបបរទេសតាំងពីយប់មកហើយមកទៅវាប្រយោជន៍ច្រើនយ៉ាងណាស់ទី1ឲ្យអ្នកភូមិនឹងចិត្តចិត្តគ្នាណែដូចអស់លោកពុទ្ធបរិស័ទចាស់ចាស់អញ្ចឹងណាបើអត់មានវត្តមួយសិលមកជួបគ្នាម្ដងទេឈឺគ្រុនល្ងាបាត់អ្វីគេមិនដឹងរឿងទេប៉ុន្តែដល់មានវត្តមកជុំគ្នាអញ្ចឹងទៅបើថាអូចាស់នឹងមានភូមិ90នាក់ស្រាប់តែឃើញតែមកអញ្ចឹងទៅស្រាប់តែសិលហ្នឹងបាត់បាត់គេសួរគ្នាថាអូបាត់យាយនេះទៅណាមិនឃើញមកវត្តអូ នាំគ្នាទៅមើលគាត់មើលទៅសួរនាំទៅសួរនាំទៅដឹងថាគាត់ឈឺហើយបានមកទេក៏នាំគ្នាទៅសួរសុខទុក្ខទៅហើយសួរសុខទុក្ខមិនមិនមិនគ្រប់មិនក្រាន់ទេនៅនាំគ្នាជួយសូត្រធម៌ក្នុងឲ្យទៅទៀតអានោះសាមគ្គីគ្នាណាប៉ុន្តែបើសិនមិនមកទេមួយឆ្នាំមួយខែអីមិនទាន់មកវត្តម្ដងទេឈឺទល់ស្លាប់បាត់គេមិនដឹងផងហើយបើធ្វើឲ្យមនុស្សរយាលគ្នាយាលគ្នាលែងស្គាល់សាច់ញាតិសន្តានបងប្អូនអីអស់ដូចអ្នកបកានអញ្ចឹងណាមានគ្រួសារទៅនៅបាត់ដំបងណាបើគុំមកមានខែចូលឆ្នាំជុំបិណ្ឌអីមកលេងស្រុកអត់ស្គាល់គ្នាស្រឡះកូនចៅនោះជាដូនមួយជាដូនមួយទៅណាស្គាល់គ្នាទេមិនដឹងឯណាយាយខាងណាតាខាងណាអត់ស្គាល់ព្រោះអត់មានពេលឱកាសក្នុងការជួបជុំអញ្ចឹងបានវត្តអារាមទួនាទីច្រើនណាស់ច្រើនណាស់ក្នុងការរក្សាសុខដុមរមណីយកម្មជនជាតិខ្មែរយើងជាពិសេសបព្វធម៌រិទ្ធខ្មែរយើងចឹងហើយការកសាងវត្តនេះយើងកុំតែចិនឆ្អន់អីតាមសទ្ធាទៅមានហើយក៏បរិច្ចាគទៅមិនមានក៏នៅស្ងៀមទៅមានទៅព្រះគ្រូចៅធិការឬគណៈកម្មការណាទៅច្បាច់កមកយកទេណាបើជាពាក់ធនាគារមែនហើយតែមិនសងវារឹបអូសការប្រាក់ប៉ុន្តែបើសម្រាប់ពុទ្ធសាសនាគឺថាយើងជ្រះថ្លាក៏ធ្វើទៅតែយើងមិនជ្រះថ្លាទេក៏នៅឲ្យស្ងៀមទេលោកក៏មិនបានទៅទៀមទាអីប៉ុន្តែសូមឲ្យយើងធ្វើម៉េចឲ្យតែមានកម្លាំងចិត្តសាមគ្គីទៅកុំប្រកបដោយអ៊ីសាភាពមិនមែនតែទៅអ៊ីសាមិនមើលសំបីទៅវត្តអារាមអញ្ចឹងទៅអញ្ចឹងជាងរឿងទាំងអស់ហ្នឹងសុទ្ធតែរឿងយើងគួរតែរក្សាឲ្យបានហើយខ្ញុំកណាខ្ញុំនោះក៏ចូលរួមប៉ុណ្ណឹងទៅចោមិនវែងឆ្ងាយអីទេជាធម៌កថាខ្លីទេពីដើមគិតថាវត្តបែបនៅចិត្តចិត្តស្រុកបកាននោះទេមកទៅចេះឆ្ងាយទៅឆ្ងាយទៅនឹកឃើញតែទេបែបទៅដល់ទន្លេសាបទៅដឹងមើលទៅហ្នឹងតែអីចេះឆ្ងល់ទេពុទ្ធបរិស័ទព្រមមកវត្តនាំនឹងអង្គុយតាមផ្លូវទៅហើយតាតាមផ្ទះនោះណាណានៅសងខាងផ្លូវទៅតាំងពីចូលមកណោះតែខ្ញុំកណាចេះគិតតែមិនបានអត់នាំមានមកវត្តហ្នឹងណាចឹងហើយក៏ជួបបាននៅវត្តឯនេះទេតាមផ្លូវជួបមកទេទេវានៅឯនេះតិចនោះតិចទៅមើលមិនទាន់ហ្នឹងហើយក៏មិនបានចុះបានអីជួបស្រួលពួលដែរនៅកិច្ចការងារច្រើននឹកឃើញតែមកវត្តទៅនៅបានជួបសពគ្រប់អស់គ្នានឹងមានប៉ុណ្ណឹងហើយលៃយ៉ាងសូមឲ្យជាពុទ្ធបរិស័ទទាំងអស់ក្នុងភពភូមិនេះយកចិត្តទុកដាក់រក្សាមើលថែវត្តអារាមដើម្បីរក្សាឲ្យបាននៅសុខដុមរមណីយកម្មរបស់ជនជាតិខ្មែរយើងជាពិសេសដើម្បីរក្សានៅប្រពៃណីទំនៀមទម្លាប់ជៀសវាងការបែកបាក់ប្រេះឆាគ្នាណាមួយក្នុងសង្គមធ្វើឲ្យប្រទេសជិតខាងគេមើលងាយឬក៏ជាតិសាសន៍ដទៃគេមាក់ងាយគេ1000លានអ្នក100លានអ្នក200 300លានអ្នក30 300លានអ្នក400លានអ្នកអីគេអត់ណែឆ្លោះគ្នាគេហើយយើងវាអត់ដល់គ្រប់20លានអ្នកផងចេះតែគ្នាឯងអានឹងខ្មាស់គេហើយសូមឲ្យយើងតម្កុំតម្កើងពុទ្ធសាសនាដែលជាសាសនាគួរដល់ការបូជាគួរដល់ការគោរពគួរដល់ការលើកតម្កុំតម្កើងហើយរស់នៅជាមួយយើងយូរយារណាស់មកហើយក្នុងសង្គមយើងបើពុទ្ធសាសនានឹងចេះធ្វើឲ្យយើងវិនិច្ឆ័យវិនិច្ឆ័យយូរហើយតែអត់ទេនៅជាមួយគ្រប់គ្រាអាសន្នគ្រប់គ្រាសបាយ មិនរត់ចោលទៅណាជាមួយនឹងប្រជាពុទ្ធបរិស័ទទេសូមឲ្យយើងរក្សានៅទំនៀមទម្លាប់ប្រពៃណីវត្តអារាមនឹងឲ្យបានស្របតាមគោលនៃបាវចនារបស់ជាតិសាសនាព្រះមហាក្សត្រណាដែលប្រកាន់យកពុទ្ធសាសនាជាសាសនារបស់រដ្ឋនឹងសូមឲ្យយើងប្រកាន់យកឲ្យរក្សាយកចិត្តទុកដាក់ដល់បាយពិសេសមានប៉ុណ្ណេះក្នុងធម្មកថាខ្លីគេជូនបណ្ណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងវត្តកោះខ្សាច់ភូមិអីភូមិកោះខ្សាច់សិទ្ធឃុំមេទឹកឃុំមេទឹកស្រុកបាកាមិនដែរតាមបលាយអត់ឃើញទឹកកណាចេះឆ្ងល់ដែរឃើញគេដាក់ឃុំមេទឹកនៅអត់ឃើញទឹកសំសម្បូរទឹកអខែភាសាសម្បូរកណាសម្បូរខែភាសាគុណសំខាន់ខែប្រាំងនេះឲ្យនៅទឹកហើយពូសត្វនោះប្រយ័ត្នជាងគេណាទៅទឹកអស់ទឹកតាចំប្រើប្រាស់ទឹកដល់តែប្រយ័ត្នប្រយែងនឹងស្រូវណាឆូតហើយក៏កុំអាលធ្វើតអីយ៉ាប់ដល់ភាសាអីតែព្រោះណែប្រមាណ5ខែទៅដែលអស់ទឹកទឹកពីក្រោមដីក៏អត់ចេញមកអញ្ចឹងដូងអីក៏ពិបាកអណ្ដូងហ្នឹងដូងសពហ្នឹងក៏ដោយដូងដងហ្នឹងក៏ដោយតែមិនស្រួលដាច់ដាច់ទៀតអញ្ចឹងហើយយ៉ាប់យ៉ាយអដងចេះដងហើយបូមចេះបូមមិនតែវាលែងចេញណាលែងចេញនិយាយតម្រង់ដែរដល់ខែវស្សាវិញយូរដែរទៅ4ខែគេរត់ទឹកនេះតែដងទៅទលេសាបកុំងាយដែរហ្នឹងហើយចឹងយ៉ាត់យ៉ាយការប្រើប្រាស់ទឹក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 ណែភ្លេចប្រាប់រឿងហ្នឹងដែរយកចិត្តទុកដាក់ការប្រើប្រាស់ទឹកនឹងផងសំចៃមែនទេស្រូវស្រែចំការអីបើតែទុំឲ្យច្រូតច្រូតទៅលែងគុំត្រួសម្ដងទៀតឲ្យមានទឹកជាបូមដាក់ហ្នឹងដល់ខ្វះទឹកទៅពិបាកបាទអញ្ចឹងមានប៉ុណ្្នឹងចុះជាការសង្ខេបខ្លីហើយសូមលើកយកមកកុសលនេះប្រគេនជូនគោរពជូនពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ឧបនាគុណម្ចាស់សូមបានសម្ប្រកបជួបប្រទះតែនឹងពុទ្ធបរិទាំងឡាយ4អាយុវណ្ណៈសុខៈពលៈសម្បត្តិទាំងឡាយ3មនុស្សទេវតាព្រះទានគិតការប្រាថ្នាយ៉ាងណាសូមបានសម្រេចដើម្បីក្លៀនក្លៀនខ្លាចជាប្រការតតីឡើយយ៉ាងធម្មទេសនំទេសេសាមិរិទ្ធ